ណាអញ្ចឹងយើងមកស្កែបន្តិចរីកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលព្រះដ៏មានព្រះភិយអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ័យយធម៌ទាំងពួងដែរចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយនឹងថ្ងៃនេះគឺថ្ងៃអង្គារ1500ខែភទ្របទឆ្នាំចពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី9ខែតុលាឆ្នាំ2018បាទហើយជាថ្ងៃដែលបញ្ចប់ការកាន់បិណ្ឌនិងភ្ជុំបិណ្ឌប្រពៃណីជាតិខ្មែរនឹងសង្ឃឹមថាជាពុទ្ធបរិស័ទយើងនឹងប្រើប្រាស់នៅឱកាសបុណ្យជាតិនេះឲ្យបានល្អគឺដើម្បីជួបជុំញាតិមិត្តបងប្អូនក្នុងនៃល្អសង្ឃឹមថាមិនធ្វើឲ្យជីវិតនឹងខ្លាយទៅជាជីវិតថោកថយព្រោះលបែងអបាយមុខផ្សេងផ្សេងនេះឱកាសជុំបាននេះពីព្រោះវត្តភពបំណងនៃពុព្វបរោះយើងដែលបង្កើតកម្មវិធីកាន់បិណ្ឌភ្ជុំបិណ្ឌនេះឡើងក៏ដើម្បីឲ្យសង្គមនឹងរីកចម្រើនដោយគុណធម៌ពីព្រោះមួយឆ្នាំទល់មួយឆ្នាំហ្នឹងយើងរវល់នៅក្នុងកិច្ចការងារប្រកបមុខរបរចិញ្ចឹមជីវិតរៀងរៀងខ្លួនកូនចៅបងប្អូនរស់នៅឆ្ងាយពីគ្នាដូច្នេះហើយបានជាមានថ្ងៃភ្ជុំបិណ្ឌហ្នឹងគឺជាថ្ងៃជួបជុំបងប្អូននឹងឯងសូមសង្ឃឹមថាបងប្អូនដែលច្រើនហ្នឹងនឹងប្រើប្រាស់ពេលវេលាហ្នឹងដើម្បីទៅធ្វើសេចក្តីល្អដល់គ្នានឹងគ្នាជាពិសេសដល់ឪពុកម្ដាយជីដូនជីតារបស់ខ្លួននៅតាមភូមិតាមស្រុកកំណើតសូម្បីតែមន្ទីរស្ថាប័នរដ្ឋឬក៏ឯកជនហ្នឹងក៏ឲ្យឈប់សម្រាករយៈពេល3ថ្ងៃចុងក្រោយនេះនឹងជាចំណាប់អារម្មណ៍របស់ខ្ញុំកណាអាត្មានាថ្ងៃនេះបាទហើយយើងរឿងយើងវិញមានអីចង់លើកឡើងអត់ក្នុងថ្ងៃហ្នឹងដើម្បីបានជាធម្មទានហើយខ្ញុំកណាឆ្ងល់សូមទូលសួរព្រះអង្គថាតើខន្ធមារនឹងអាចរករូបសម្លេងក្នុងរស់ផលថាពេទ្យចូលបានទេរូបនឹងរូបទាំងអស់ហ្នឹងឯងរូប28ហ្នឹងគឺរាប់ទាំងអស់ហើយប៉ុន្តែរូបហ្នឹងវាទល់តែពាក់ព័ន្ធជាមួយនឹងខន្ធឧទាហរណ៍ថាវណ្ណៈរូបវណ្ណៈរូបគឺសំដៅដល់ពណ៌ប៉ុន្តែបើវណ្ណៈរូបនោះវានៅតែឯងនៅបាតសមុទ្រដែលមិនមានសត្វណាឃើញមិនខ្លែជារូបារម្មណ៍អាវណ្ណៈអាបៀបហ្នឹងមិនមែនជាខន្ធមារទេ
ក៏ប៉ុន្តែបើវាខ្លាយមកជារូបារម្មណ៍វាទំនាក់ទំនងមួយចិត្តរបស់យើងដែលយើងឃើញហ្នឹងវាជាបច្ច័យឲ្យកើតចិត្តឲ្យកើតតណ្ហាឲ្យកើតអីនោះអាហ្នឹងទៅរាប់ជារូបជាខណ្ឌហ្នឹងហើយយល់ទេរូបខណ្ឌទាំងអស់មាន28ហ្នឹងហើយនៅខាងក្រៅហ្នឹងវាមាន7ខាងក្រៅខាងក្រៅ7មានរូបសំឡេងក្លិនរសហើយនឹងផតថាពៈ3ផតថាពៈវាមានដីភ្លើងខ្យល់ប៉ុន្តែអាដីភ្លើងខ្យល់ខាងក្នុងនេះក៏មានដែរនៅខាងក្នុងនេះក៏មានដែរប៉ុន្តែចង់និយាយថាអាខាងក្រៅយើង7ហ្នឹងដរាបណាវាមិនคลายជាអារម្មណ៍មិនហៅជារូបខណ្ឌទេទាល់តែវាคลายជាអារម្មណ៍ទើបហៅជាខណ្ឌវាមានទំនាក់ទំនងមួយចិត្តយល់ទេអឺឧទាហរណ៍ដូចផ្កាអញ្ចឹងណាផ្កាដែលយើងទៅមើលបើផ្កានឹងវាដុះក្នុងព្រៃតែឯងសួរថាវាមានពណ៌របស់វាទេមានប៉ុន្តែបើវាមិនមាននរណាឃើញទេវាមិនคลายជារូបារម្មណ៍វាគ្រាន់តែជាវណ្ណៈរូបណាវណ្ណៈរូបជាពណ៌ម្យ៉ាងតទេអញ្ចឹងទៅមិនរាប់ចូលនៅក្នុងរូបខណ្ឌទេវាទល់តែជាអារម្មណ៍នៃចក្ខុវិញ្ញាណបានរាប់មួយផងដែរឃើញទេធាតុនោះនៅពេលដែលយើងចែកធាតុ18ចក្ខុធាតុគូនឹងរូបធាតុជាបច្ច័យឲ្យកើតវិញ្ញាណធាតុគឺចក្ខុវិញ្ញាណធាតុឃើញទេមកគូ3 3 3 3ចក្ខុធាតុរូបធាតុចក្ខុវិញ្ញាណធាតុអាហ្នឹងដែលយល់អញ្ចឹងអញ្ចឹងទៅធ្វើបុណ្យឲ្យដែងមហាបាងស្គាល់ថាសរីសុស្ដីនោះណាតាមពិតជាមេរៀនដែលយើងត្រូវរៀនធាតុ18រាប់មើលគ្រប់ទេ18ធាតុ18ហ្នឹងគឺខណ្ឌ5ហ្នឹងឯងធាតុ18ក៏គឺខណ្ឌ5អាយតនៈ12ហ្នឹងក៏គឺខណ្ឌ5សច្ចៈហ្នឹងក៏គឺខណ្ឌ5ចឹងបានអីបកកលបញ្ញត្តិតែនោះចែកខណ្ឌធាតុអាយតនៈសច្ចៈឥន្ទ្រីនៅក្នុងនឹងទាំងអស់ធាតុ18គ្មានអីដតេក្រៅពីខណ្ឌ5នឹងទេអាយតនៈ12គ្មានអីក្រៅពីខណ្ឌ5នឹងទេខណ្ឌ5យើងដឹងថាមានរូបខណ្ឌមានរូប28សូមអរគុណលោកមេតា detail ពីឥឡូវនិយាយធោះជ្រៅទៀតណាយកធោះជ្រៅឲ្យធោះរះឥឡូវអីប៉ុន្តែធោះដែលឆ្ងាញ់គឺធោះជ្រៅហ្នឹងឯងអាធោះអង្អែលអង្អែលហ្នឹងណាក៏និយាយបានដែរអង្អែលអង្អែលយល់យល់លួងលួងណាតែអ្វីដែលអស្ចារ្យពុទ្ធរកឃើញហ្នឹងគឺធោះជ្រៅហ្នឹងឯងអឺនៅក្នុងគម្ពីរបុគ្គលបញ្ញត្តិចែកជាខណ្ឌមាន5នឹងកត្តាវតាខន្ធានังខន្ធាបញ្ញត្តិយវតាបញ្ចខន្ធារូបខន្ធោវេទនាខន្ធោសញ្ញាខន្ធោសង្ខារខន្ធោវិញ្ញាណខន្ធោអេតាវតាខន្ធានังខន្ធាបញ្ញត្តិឃើញទេឃើញទេនឹងតខែនឹងនៅមនីរដ្ឋថ្មច្រើនឲ្យលោកស្វាតជានឹងប៉ិនដឹងតែញាតញោមយល់បានយ៉ាងណាឲ្យលោកចាំជាគោលសិនស្វាធិកុំឲ្យវាភ្លេចហើយចាំរៀនលំអិត
ມັນត្រូវដឹងថាគ្មានជាធម៌បញ្ជូនឲ្យប្រេតមិនមែនជាធម៌ឲ្យសេរីសួស្តីគ្មានអីទាំងអស់ជាមេរៀនដែលត្រូវរៀនដែលត្រូវសិក្សាហ្នឹងហើយចឹងកាលណាចែកជាធាតុលោកសួរថាកត្តាវតាខន្ធធានហ្នឹងជីវិតហ្នឹងបើចែកជាខន្ធមានប្រមាណលោកដាក់សំណួរចឹងកត្តាវតា how many ណាកត្តាវតាហ្នឹងបើនឹង how many ហ្នឹង how many ខន្ធកត្តាវតាខន្ធធានហ្នឹងឃើញទេជាភាសាកត្តាវតាខន្ធធានហ្នឹងខន្ធបញ្ញត្តិបើបញ្ញត្តិជាខន្ធតើមានប្រមាណលោកដាក់សំណួរចឹងឃើញទេណាហើយបានលោកថាអិតិខន្ធបញ្ញត្តិហ្នឹងគឺរូបខន្ធ1វេទនាខន្ធ1សញ្ញាខន្ធ1សង្ខារខន្ធ1វិញ្ញាណខន្ធ1ហើយបានលោកបញ្ចប់ថាអិតតាវតាខន្ធានឹងខន្ធបញ្ញត្តិអ្នកបើកំណត់ដោយខន្ធមាន5នេះឯងអ្នកអិតតាវតាមានប្រមាណប៉ុណ្ណឹងព្រោះហ្នឹងពាក្យពុទ្ធមានឃ្លាមានវគ្គវេយ្យាករណ៍ហ្នឹងគឺ completely correct ហ្មងនឹងមានវិផតមានវចនៈមានអីនឹងនឹងសពចូលព្រះអង្គថាបើចែកជាខណ្ឌមាន5នឹងឯងប៉ិនដបងព្រះអង្គដាក់ជាសំណួរឃើញណាបើចែកជាខណ្ឌមានប៉ុន្មានដល់ពេលរាប់ហើយលោកថាបើចែកជាខណ្ឌរាប់ជាខណ្ឌមាន5នេះឯងដល់ពេលធាតកត្តាវតាធាតុណងធាតុបញ្ញត្តិចុះបើចែកជាធាតមានធាតប្រមាណអតដាលហ្នឹងនឹងអាតួមកជីវិតយើងមករូបរាងកាយយើងហ្នឹងបើចែកជាធាតមានធាតប្រមាណអដ្ឋារសធាតយោណាបើចែកជាធាតមាន18ហ្នឹងអដ្ឋៈនឹង8អដ្ឋារស18អដ្ឋារសធាតយោចឹងខណ្ឌ5មានអីខ្លះមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណហើយដើម្បីចែកធាតកុំទៅរួយណាណាកុំទៅរួយណារកក្នុងខណ្ឌ5ហ្នឹងយកមកចែកអានឹងប្រភពដើមរបស់វាហ្នឹងគឺចិត្តចេតសិករូបហ្នឹងឯងហ្នឹងហើយអញ្ចឹងធាត18ចាំមើលណាយកដល់ខ្ទេចពីខណ្ឌ5ហ្នឹងយកអស់និយាយណាចក្ខុធាតទី1ចក្ខុធាតចក្ខុធាតហ្នឹងគឺចក្ខុប្រសាទរូបអញ្ចឹងយកពីរូប10 28យកមកនិយាយណារូបទាំងអស់មាន28មហាភូតរូប4និងអបាទិយរូប24ហ្នឹងអញ្ចឹងចក្ខុប្រសាទរូបនេះជាចក្ខុធាតតែមួយឯងរបស់ចក្ខុប្រសាទរូបហ្នឹងអាតួចក្ខុប្រសាទរូបឬក៏ចក្ខុវត្ថុហ្នឹងហៅថាចក្ខុធាតុចក្ខុធាតុមួយហើយវាជាគូនឹងអីគូនឹងរូបធាតុគឺវណ្ណៈរូបរូបារម្មណ៍អញ្ចឹងអស់រូបពីហ្នឹង28ដក2ចាំដកហ្នឹងអស់រូបពីហើយជាគូមួយវាពីនឹងជួបគ្នាវាអនុមេកើតអីគឺចក្ខុវិញ្ញាណធាតុហ្នឹងអញ្ចឹងអស់ចិត្តមួយចិត្តទាំងអស់មានប៉ុន្មាន89ឥឡូវយើងនិយាយតែ89បាច់ដល់21 89អស់មួយណាអស់មួយអញ្ចឹងសល់88ជួយគិតអអញ្ចឹងមកផ្លូវនេះអស់3អស់រូប2អស់ចិត្ត1នេះចក្ខុធាតុរូបធាតុចក្ខុវិញ្ញាណធាតុឃើញទេអស់3ហ៎ស្ដាយអត់មានស្លាយដាក់ឲ្យមើលហើយចាំយកទៅកត់ខ្លួនឯងស្មានឲ្យផុសទុកនៅនឹងហ្នឹងធូរចឹងចឹងស្មានដឹងថាអត់អាចស្ដាប់នៅតាមរោងបុណ្យទេហ្នឹងគ្មានទេគ្មានលោកណាទេនៅតាមរោងបុណ្យទេហ្នឹងហ្នឹងអដល់ផ្លូវតិចផ្លូវតិចមានធាត3ដែរសោតធាតសោតធាតឥឡូវយើងរាប់មិញរូបអាត្មាដកអស់ពៀនរូបមិញ
ដកចក្ខុប្រសាទរូបមួយហើយនឹងរូបារម្មណ៍មួយជារូបធាតុអស់រូបពីរអញ្ចឹង28ដក2សមាន26អញ្ចឹងមកតាមធ្វើទៅជាម្ដងផ្លូវទៅជាសោតធាតុគឺសោតប្រសាទរូបណាតួសោតប្រសាទរូបដែលប៉ះនឹងសំឡេងហ្នឹងណានឹងមួយជាសោតធាតុហើយជាគូនឹងអីជាគូនឹងសំឡេងគឺគូនឹងសត្វតធាតុសត្វតិរមណាសត្វតិរមអារម្មណ៍គឺសំឡេងគ្រប់សំឡេងទាំងអស់ដែលអាចមកប៉ះទៅជាហ្នឹងគឺសត្វតធាតុអញ្ចឹង28ដក26មិញអាលើដក2ទៀតសល់24មែនទេសល់24ដក4ហ្នឹងណាអញ្ចឹងអាពីរនឹងជួបគ្នានាំឲ្យកើតអីសោតធាតុនិងសត្វធាតុជួបគ្នានាំឲ្យកើតអីសោតវិញ្ញាណធាតុនឹងអាចិតហ្នឹង89មិញយើងដកអស់មួយឥឡូវដកមួយទៀតសល់87ណា87ហ្នឹងដកអស់2ឯង89ដក2សល់87ហ្នឹងហើយអញ្ចឹងជាតសឹកអត់តដកណាណាដកតរូបហិញចិត្តរូបហិញចិត្តតែប្រមាណហ្នឹងអញ្ចឹងអស់រូប4អស់ចិត្ត2ហ្នឹងហើយ2ទ្វានេះនេះខៀនវិញ្ញាណអើខៀនទ្វានេះតាមនេះខៀនធាតុគឺតួខៀនប្រសាទរូបឃើញទេជាគូជាមួយនឹងអីគន្ធធាតុជាគន្ធរមណាគន្ធរមអារម្មណ៍គឺក្លិនគូនឹងក្លិនអញ្ចឹងចមោះគូនឹងក្លិនអញ្ចឹងអាតួខៀនអ្នកខាងក្នុងដែលសម្រាប់ដឹងក្លិនហ្នឹងសម្រាប់ប៉ះជាមួយនឹងក្លិនហ្នឹងវាប៉ះជាមួយនឹងក្លិនវាជាបច្ច័យឲ្យកើតខៀនអ្នកវិញ្ញាណធាតុឃើញណាខៀនអ្នកវិញ្ញាណធាតុជាចិត្តដែលដឹងនៅក្លិនអញ្ចឹងរូបដោះអស់ប៉ុន្មានហើយតាមគិតមកដល់នេះអស់6ហើយអស់ចិត្ត3អស់រូប6អស់រូប6ហើយអញ្ចឹង28ដក6 32ឃើញណា32ទេហើយចិត្តអស់3ហើយអស់3ដួងណាដកចក្ខុវិញ្ញាណ1សល់តែវិញ្ញាណ1ខៀនវិញ្ញាណ1យើងដក89ដក3សល់អ89ដក3សល់86ហ្នឹងតាមមាត់ម្ដងតាមមាត់ជីវហាអណ្ដាតជីជីវហាធាតុហ្នឹងជីវហាធាតុគឺតួអណ្ដាតទីខាងលើដែលសម្រាប់ប៉ះនឹងរសជាតិហ្នឹងជាគូជាមួយនឹងរសជាតិអញ្ចឹងជីវហាធាតុនិងរសធាតុនឹងរសធាតុរសធាតុអញ្ចឹងរសជាតិទាំងអស់ដែលវាមកប៉ះនឹងហៅថារសធាតុជារូបមួយដែរអញ្ចឹងរូបអស់2 4 6 8មកដល់នេះអស់8ធាតុអស់8នឹងហើយវារូបជីវហាធាតុបូកនឹងរសធាតុជាបច្ច័យឲ្យកើតជីវហាវិញញៀនហ្នឹងវិញ្ញាណដែលដឹងរសជាតិហ្នឹងជាចិត្តមួយអញ្ចឹងគិតមកដល់អស់4ទ្វារនេះអស់រូប8ចិត្ត4ហ្នឹងអញ្ចឹង28ដក8នៅសល់20រូបនៅសល់20ចិត្តនៅសល់84ហ៎ចិត្តអញ្ចឹងចិត្តដក4ហ្នឹងអស់4 89ដក4ប៉ល85ដល់សល់85ហ្នឹងដល់សល់85ហ្នឹងទូទាំងកាយរបស់យើងនឹងមានកាយប្រសាទរូបណាទាំងក្នុងទាំងក្រៅវាលែងតែចុងកញ្ចក់ហើយសក់ហ្នឹងដែលយើងអត់មានអារម្មណ៍តែឈឺឬក៏តិចក្តៅអីហ្នឹងជាងកាយប្រសាទថ្មិញបើយើង
និយាយរួមទៅអាចុងមែនទេនោះអត់មានទេតែដល់យើងប៉ះទៅឈឺឈឺអាគុលធ្មេញទៅវិញនេះណាតែបើអាចុងមែនទេណាអត់មានទេវាជាឆ្អឹងចុងធ្មេញត្មងហ្នឹងហើយហ្នឹងហើយវានៅក្នុងធ្មេញនោះក៏វាមានសរសៃដែរតែបើខាស្របខាងក្រៅតែម្ដងហ្នឹងអត់មានទេហ្នឹងហើយហ្នឹងហើយហ្នឹងហើយឥឡូវកាយប្រសាទទៅរូបជាកាយធាតុអាហ្នឹងហៅថាកាយធាតុកាយធាតុវាជាគូនឹងអីជាគូនឹងផតថាពៈធាតុផតថាពៈធាតុមានន័យថាធាតុដែលអាចប៉ះបានណាធាតុដែលអាចប៉ះបានគឺដីភ្លើងខ្យល់ណាអត់ទេអត់ទេទឹកយើងប៉ះអត់បានទេដោយសភាវៈប៉ះអត់បានទេដោយសន្មតបានសន្មតអូទឹកត្រជាក់ទឹកក្តៅទឹកអីហ្នឹងណាអានឹងជាសសម្ភារៈអបោគឺទឹកដោយសន្មតតែធាតុពិតអបោធាតុយើងប៉ះអត់បានទេមើលក៏អត់ឃើញដែរយើងឃើញទឹកសមុទ្រហ្នឹងរូបអារម្មណ៍ដែរមិនអបោរម្មណ៍ឯណាមិនដែលមានអបោរម្មណ៍ដែរហ្នឹងរូបអារម្មណ៍ទេហ្នឹងហើយដូច្នេះកាយជាគូនឹងរូប3ខាងក្រៅខុសពីតាមទ្វា4លើអាលើនេះរូបតែមួយមួយឯប៉ះតែកាយប៉ះរូប3ប៉ះដីប៉ះភ្លើងប៉ះខ្យល់អញ្ចឹងរូបខាងលើអត់1អ2អឺណូសូរី1 2 3 4រូបខាងក្រៅ4ណាហើយនឹងផតថាពៈរូបនឹង3ទៀត7អា7ហ្នឹងដែរហៅថាវិស័យរូបរូបនៅក្នុងវិស័យដែលយើងអាចឃើញដែលយើងអាចឮប៉ះបានហ្នឹងហៅថាវិស័យរូបដែលឮពាក្យហ្នឹងវិស័យរូបឬគោចរៈរូបហៅហ្នឹងហើយហ្នឹងហើយនោះយកកដារ៉ាមក៏អឺហ្នឹងនេះក៏អត់អីចាំទៅផ្ទះចាំបើកមើលវិញបដាហ្នឹងឃើញធោឃើញរៀនមែនតើគឺរៀនពីខ្លួនយើងហ្នឹងអត់មែនរៀនពីឋានសួគ៌ឋានរុអីទេណាដល់រៀនធោមែនតើគឺរៀននរុសួគ៌ហ្នឹងអាហ្នឹងបើបោតឆាទី5នោះទេដំបូងឡើយហ្នឹងគឺត្រូវរៀនពីខ្លួនឯងហ្នឹងហ្មងហ្នឹងហើយធាតុទឹកដោយអបោជាសសម្ភារៈដូចស្លេះដូចខ្ទុះទឹកម៉ត់ទឹកអីឈាមខ្លាញ់អីហ្នឹងអានឹងជាអបោធាតុជាសសម្ភារៈអបោសសម្ភារៈអបោហ្នឹងគឺយើងវាคลายសន្មតទៅជារបស់នេះរបស់នោះតែតួអបោធាតុតែម្ដងហ្នឹងគឺមានលក្ខណៈជ្រួតជ្រាបមានលក្ខណៈកកខនកណ្ដឹងចឹងវាធ្វើឲ្យរាវឬក៏ធ្វើឲ្យកកនឹងលក្ខបោះ7នឹងវិស័យរូបរូបសំឡេងក្លិនរសផតថាពៈចុះតែហៅថាកាយនឹងរូប3នឹងមានទឹកកាយប្រសាទនេះវាអាចប៉ះជាមួយនឹងរូប3រូប3ហៅថាផតថាពៈនោះផតថាពីរំអ្នកស្ដាប់ធម៌ភិក្ខុមិនយល់អត្តនឹងអាពាក្យផតថាពៈស្អីគេផតថាពីរំផតថាពិធិរបស់តែមួយទេ
គឺដីភ្លើងខ្យល់ហ្នឹងដីមានលក្ខណៈរឹងនិងទន់លក្ខណៈរឹងទន់គឺជាធាតុដីទោះជាដែកទោះជាមាសទោះជាស្អីក៏ដោយដែលយើងអាចប៉ះមានអារម្មណ៍ថារឹងថាទន់ហ្នឹងគ្រប់យ៉ាងទាំងអស់ដោយសភាវៈគឺធាតុដីជាបាតុវ័យធាតុខ្យល់មានលក្ខណៈតឹងកម្រើកញ័រឧទាហរណ៍ដូចយើងតឹងក្បាលគួយ YouTube បាត់ជើងទៅតឹងហើយញ័រថេថាអាហ្នឹងជាធាតុខ្យល់ដោយបរមត្តតែខ្យល់ប៉ះកាយនេះមិនមែនដល់ក្នុងនេះចាំចាស់ថាមិនដឹងខ្យល់ហ្នឹងនឹងទៅហើយធាតុខ្យល់មែនទេមិនមែនខ្យល់ប៉ះកាយយើងហ្នឹងទេខ្យល់ប៉ះរហូតដល់ផ្ជុះបាក់មេឃបាក់ដីហ្នឹងអាហ្នឹងវាជាបាតុវ័យធាតុដែលមកប៉ះខ្លាំងខ្លាំងហ្នឹងហ្នឹងហើយអញ្ចឹងបានអញ្ចឹងហ្នឹងអានឹងវាជាសសម្ភារៈវាយោហើយថាសសម្ភារៈវាយោខ្យល់បក់ឡើងលើខ្យល់បក់ចុះក្រោមខ្យល់ទៅហើមជីងចូលអានឹងមិនមែនជាបរមត្តអបោទេមិនមែនធាតុពិតនៃខ្យល់ទេជាសសម្ភារៈមានន័យជាខ្យល់ដោយសន្និមត់ពួកនៅក្នុងខ្យល់នឹងមានស្អីខ្លះមានអុកស៊ីហ្សែនមានស្អីស្អីច្រើនណាប៉ិនយើងឲ្យសន្និមត់មួយថឹងដកទៅហើមបានរស់ប៉ិនមិនមែនមានតែទៅហើមនេះដកតែខ្យល់ទៅទេមើលបើរស់បើអត់អុកស៊ីហ្សែនបើអត់មានស្អីស្អីយ៉ាងណាដូចទឹកដែលយើងផឹកដល់បើវាមានធាតុទឹកសុទ្ធហ្មងយើងអត់រស់ទេតែដូចផ្កាដែលយើងស្រោចបើមានស្រិតយកតែទឹកសុទ្ធអត់មានជាតិផ្សេងផ្សេងនៅក្នុងហ្នឹងទេផ្កានោះតិចងាប់ឯងវាអត់រស់ដោយសារតែធាតុទឹកតេហ្នឹងមានអុកស៊ីតមានអីអីច្រើនណាស់នៅក្នុងហ្នឹងហ្នឹងជាងបានយើងស្គាល់ទឹកហើយដីហ្នឹងឯងយើងមិនដែលស្គាល់ជាសភាវៈទេយើងស្គាល់ភ្លើងរហងាយក៏យើងមិនដែលស្គាល់ជាសភាវៈដែរនឹងឯងដែលអវិជ្ជាវាបាំងសភាវៈពិតយើងស្គាល់តែសន្និមត់ទេយើងអត់អាចប៉ះបានពួកអីយើងមានតែស្គាល់វាពិតណាកើតមកគេប្រាប់ថាអាហ្នឹងភ្លើងក៏យើងសម្គាល់តាមគេថាអាហ្នឹងភ្លើងឃើញណាឃើញទេយើងកើតមកមានដឹងណាហើយដល់គេថាអានេះទឹកក៏ចាំតាមគេប្រាប់ថាហ្នឹងទឹករហូតទៅដឹងតាមចាំហ្នឹងមិនដឹងដោយបញ្ញាណាក៏សំកល់ថាងូតទឹកទៅហ្នឹងផឹកទឹកទៅអានឹងពាក្យចាំតាមគេតាបើសភាវៈនេះអបោមែនទែនគ្រប់យ៉ាងនៅក្នុងលោកនេះឲ្យតែមានវត្ថុផ្សេងគឺតែងតែមានអបោធាតនៅក្នុងហ្នឹងហើយគំនិតរបស់យើងទឹកវាទាល់តែទឹកមែនទែននៅក្នុងដុំថ្មយើងមើលអត់ឃើញទឹកផងហ្នឹងតែក្នុងដុំថ្មក៏មានអបោធាតដែរក៏មានធាតទឹកក្នុងហ្នឹងដែរក្នុងដែកក៏មានអបោធាតដែរហ្នឹងហើយកាន់ថារបស់វាកាន់តែរឹងអបោធាតកាន់តែមានចំនួនតិចឧទាហរណ៍ដូចយើងពូតម្សៅណាយើងធ្វើកាន់ម្សៅកាន់ម្សៅដើម្បីឲ្យម្សៅហ្នឹងរឹងយើងមិនសម្ពាធយកទឹកចេញហ្នឹងអញ្ចឹងធាតទឹកកាន់តែតិចរបស់ហ្នឹងកាន់តែរឹងហ្នឹងស្លរបស់ឲ្យរឹងអញ្ចឹងដែរគឺស្លឲ្យសម្ងួតទឹកហ្នឹងឲ្យកាន់តែខ្លាំងគឺដែកនឹងកាន់តែរឹងឃើញទេអញ្ចឹងសំអាតទៅវិស័យរូបនឹងរອບទាំងពីរូបសម្លេងហ្នឹងមកវិស័យរូបមានតែរូបនៅក្នុងវិស័យពាក្យថានឹងវិស័យគឺអាចមើលអាចឃើញក្នុងវិស័យហ្នឹងហើយហៅថាវិស័យរូប7ហ្នឹងឯង7ហ្នឹងគឺរូបារម្មណ៍សត្តិរម្មណ៍គន្ធារម្មណ៍រក្សារម្មណ៍
ហើយនឹងផុតថាពីរំហើយអាផុតថាពីរំវាចែកជា3នៅក្នុងនឹងមានដីមានភ្លើងមានខ្យល់ឃើញទេ4និង3 7 7នឹងមានឈ្មោះហៅជាអឺជួនកាលហៅថាបញ្ចារំអារម្មណ៍5អា7នឹងសរុបមកជាអារម្មណ៍5បញ្ចារំហៅវិសយរូបក៏បានហៅគោចរៈរូបក៏បានមានន័យជាទីគោចរទៅនៃចិត្តជាទីត្រាច់ទៅនៃចិត្តគឺចិត្តវាត្រាច់ទៅរូបសោតវិញ្ញាណត្រាច់ទៅសំឡេងឃើញទេឃើញវិញ្ញាណត្រាច់ទៅក្លិនរៈជីវហៅវិញ្ញាណត្រាច់ទៅរសកាយវិញ្ញាណត្រាច់ទៅក្តៅត្រជាក់ឃើញទេហ្នឹងហើយអារម្មណ៍តែ5ឯងហ្នឹងយល់ទេហ្នឹងឃើញទេអញ្ចឹងមិននឹកឃើញពាក្យពពុទ្ធព្រះអង្គត្រាស់ថាកិច្ចដែលគួរធ្វើហ្នឹងគឺកិច្ចរបស់យើងមិនមែនកិច្ចរបស់គេណាកតានិអកតានិច្ចត្រូវពិនិត្យមើលថាតើកិច្ចណាអញធ្វើហើយកិច្ចណាអញមិនទាន់ធ្វើប៉ិនតែយើងរងថ្ងៃមិនព្រមមកមើលអាកិច្ចហ្នឹងគួយមើលគេអានេះអត់ធ្វើនេះអានេះអត់ធ្វើនោះអានេះអត់ធ្វើនេះមែនទេពពុទ្ធឲ្យមកមើលខ្លួនយើងថាតើកិច្ចណាយើងធ្វើហើយកិច្ចណាមិនទាន់ធ្វើអ่ะកុំតាន់អាបែកទៅនឹងឥឡូវរៀននេះយល់ចាំសរុបក្រោយលើមកដល់កាយបូកនឹងជាគូនឹងផតថាពីអារម្មណ៍ហ្នឹងវាជាបច្ច័យឲ្យកើតកាយវិញ្ញាណណាធាតុឃើញណាអញ្ចឹងតាំងពីភ្នែកទៅជាចមោះដាតកាយហ្នឹងសរុបទាំងអស់ហ្នឹងអស់ធាតុមែនហើយបានធាតុមែនហើយកន្តៈអាក្នុងនេះ5អាក្រៅ5នៅវិញ្ញាណធាតុ5ទៀត5 3ដងអត់យល់ខ្ញុំចាស់ខ្លះសិនត្រង់ខោពេញសិនឥឡូវចក្ខុចក្ខុធាតុឥឡូវយើងរាប់ខាងក្នុងចក្ខុធាតុសោតធាតុគន្ធធាតុជីវហាធាតុកាយធាតុ5ជាគូនឹងអា5ខាងក្រៅរូបធាតុសោតធាតុអឺសត្វតធាតុគន្ធធាតុរៈសធាតុផតថាប្រធាត10ហើយបូកនឹងវិញ្ញាណធាតុ5ទៀតចក្ខុវិញ្ញាណធាតុសោតវិញ្ញាណធាតុខានវិញ្ញាណធាតុជីវហាវិញ្ញាណកាយវិញ្ញាណធាតុអញ្ចឹងបាន5 3ដង15អញ្ចឹងយើងមើលនៅក្នុងបញ្ញខណ្ឌនឹងអស់នាមមិនរូបមិនអស់រូប15អស់រូប17អា12ហ្នឹងហៅថាអោឡារិកៈរូបដែលលឺពាក្យហ្នឹងហ្នឹងឯងអោឡារិកៈរូបអោពេញតួលស្រអារស្រអេកអោឡារិកៈរូបនិងសុខុមារូបពីរហ្នឹងគូគ្នាអោឡារិកាវាសុខុមាវាពេលលោកសូត្រហ្នឹងអោឡារិកៈរូប12ហ្នឹងគឺប្រសាទរូប5និងគោចរៈរូប7ហ្នឹងហ្នឹងនឹងវិសយរូប7និងប្រសាទរូប5ហ្នឹងឃើញទេព្រោះហេះឲ្យតែយល់ហ្នឹងហ
ហ្នឹងហើយហើយដល់ក្រៅពីហ្នឹង28ហ្នឹងដកអា12ហ្នឹងចេញនៅសល់16គេហៅថាសុខខមរូបរូបល្អិតដែលមិនអាចឃើញដោយភ្នែកដោយត្រចៀកឬក៏ចាប់ដោយកាយបានទេហៅថាសុខខមរូបល្អិតសុខខមណាស់គឺទល់តែបញ្ញាទើបយល់បានអារូប16ទៀតនោះរូបកាយយើងហ្នឹងក្នុងរូបកាយម៉េចម៉េចម៉េចរូបមកដូចជាបរិញ្ញហើយមានកសែតមានអីណាបានស្រាប់ប៉ិនខានថាបើបរិញ្ញទៀតទៅឥឡូវនេះប្រហែលជាវិជាគុណវិចម្រើនជាងមុនក្នុងការបញ្យលវាមានរូបភាពអីអាត្មាអាចឌីហ្សាញអីបានហ្នឹងហើយហ្នឹងហើយឥឡូវរូបអស់12 28ដល់12ហ្នឹងហើយហ្នឹងនៅសល់16ហ្នឹងឯងហ្នឹងហើយដឹងដោយការសង្កេតដឹងដោយបញ្ញាมันអាចដឹងដោយភ្នែកมันអាចឃើញឮដោយត្រចៀកมันអាចធំក្លិនมันអាចដឹងរសมันអាចប៉ះបានឃើញទេគឺដឹងដោយចិត្តដឹងដោយផ្លូវចិត្តហ្នឹងតទេសុខមរូបដូចជាជីវិតរូបតួជីវិតមានណាមើលឃើញឃើញទេតួជីវិតមើលអត់ឃើញទេភេទប្រុសភេទស្រីក៏ជាសុខមរូបដែរតែហ្នឹងឯងយើងមើលផ្លិតនេះស្រីនេះប្រុសអាហ្នឹងសមសន្មតទេតួសភាវៈស្រីនិងប្រុសគ្មានមើលឃើញគ្មានចាប់បានទេយើងដឹងគ្រាន់តែសម្គាល់ទេអញ្ចឹងបានមានរឿងពពុះសត្វនៅក្នុងព្រៃតាំងពីតូចដល់ធំអត់ដែលជួបមនុស្សស្រីនៅមួយឪពុកដល់ពេលជួបមនុស្សស្រីគិតថាហេស្អីញ៉ាស្អីនោះសាច់ចម្លែកដើមទ្រូងក៏ខុសអញអីក៏ខុសអញហ្នឹងហើយស្អីស្អីទៀតនិយាយល្អិតច្រើនមិននិយាយដល់ឯកន្លែងហ្នឹងហ្នឹងគឺថាវាមានកន្លែងខុសគ្នាចេះឆ្ងល់ជាស្អីហ្នឹងអញ្ចឹងភ្នែកយើងស្គាល់ស្រីទេភ្នែកមិនអាចស្គាល់ស្រីទេសំឡេងតាមតិចក៏មិនអាចបញ្ជាក់ពីស្រីបានដែរបើគេមិនធ្លាប់ប្រាប់ថានឹងស្រីដល់យើងធ្លាប់ស្គាល់ម៉ែឪប្រាប់ឬថាមនុស្សមុនប្រាប់នេះស្រីនេះប្រុសអានឹងចាំតាបើយើងកើតមកតែម្នាក់ឯងឲ្យជួបប្រុសជួបស្រីមកបើងេងាមដឹងស្អីលោកខុសឃើញទេអញ្ចឹងទូសភាវៈគេហៅថាឥទ្ធិភាវរូបនិងបរិស័កភាវរូបជាដើមនឹងមិនអាចដឹងដោយតិចដោយភ្នែកទេគឺដឹងដោយការសន្មតដោយការគិតអាស៊ូមយករូបភាពយល់ណាល្អិតល្អន់ណាអញ្ចឹងឯងបានជាអ្នកដែលច្បាស់នឹងក្នុងបរមត្តហ្នឹងលោកតែងមានសតិឥឡូវអស់រូប12នៅសល់រូប16ហ្នឹងនៅសល់16អញ្ចឹងមិញនិយាយពីធាត18ហ្នឹងអញ្ចឹងបានធាតម៉ានហើយបានធាត15ហើយនៅសល់តែ3ទៀតទេអញ្ចឹងតែប្របាក់ចែកធាតហ្នឹងតែមកកណាត់លើហ្នឹងនេះដល់តែនៅសល់អាច្រើនទៀតហ្នឹងសំណុកចែកសល់តែ3ទៀតតាសល់តែ3ទៀតគ្រប់18ហើយធាតដល់មួយទៀតហៅថាមេណូធាតហើយណាមេណូធាតហ្នឹងក្រៅពីអវិញ្ញាណនេះប៉ិនអាត្មារាប់មិញហ្នឹង
ខ្មែររាប់ប្រភេទតែមួយមួយតាមភ្នែកតិចច្រមុះដាតកាយដូចជាចក្ខុវិញ្ញាណរាប់ធ្វើមួយប៉ុន្តែពិតត្រូវរាប់ពីរបានត្រូវព្រោះចក្ខុវិញ្ញាណវាមានពីរអកុសលវិបាកមួយកុសលវិបាកមួយឃើញទេអត់ជួយកែអាត្មាសោះហ្នឹងហើយអញ្ចឹងតាមផ្លូវភ្នែកក៏មានចក្ខុវិញ្ញាណពីរប្រភេទដែរធ្វើមុខទៅភ្លេចអស់នៅពេលដែលឃើញរូបអាក្រក់អកុសលវិបាកឃើញរូបល្អកុសលវិបាកឃើញពីរហ្នឹងអា5ហ្នឹង5ហ្នឹងគុណនឹង2វាទៅជា10អញ្ចឹងបានមានឈ្មោះថាទ្វិបញ្ចវិញ្ញាណដែលលើពាក្យហ្នឹងទ្វិបញ្ចហ្នឹងទ្វិហ្នឹង2បញ្ច5មានន័យថា5គុណនឹង2ហ្នឹងទ្វិបញ្ចអញ្ចឹងតាំងពីភ្នែកតាមតិចច្រមុះដាតកាយហ្នឹងអស់វិញ្ញាណ10ចាត់ចាត់ជាធាតតែមួយតែបរាប់ជាចិត្ត2នៅក្នុងចក្ខុធាតហ្នឹងពុទ្ធិវាមាន18ដោយអផតថាបធាតមិនរូបតែមួយរូប3មិនឃើញទេប៉ិនរាប់យកតែមួយគឺផតថាបធាតយល់ទេអញ្ចឹងធាតមួយនៅក្នុងធាត18ធាតមួយមិនប្រកាសថាជាសភាវៈមួយឯអាចសភាវៈច្រើនតែវាអាការៈដូចគ្នារាប់យកតែមួយយល់ទេហ្នឹងឧទាហរណ៍ដូចជាឥឡូវយើងទៅភាសាទៀតទាំងអស់គ្នាបើនិយាយពីរូបតាមភ្នែកអស់ពីរខាងក្នុងមួយខាងក្រៅមួយណាភ្នែកជាគូនឹងរូបអស់រូបពីរតិចជាគូនឹងសំឡេងអស់រូបពីរច្រមុះជាគូនឹងក្លិនអស់រូបពីរកាយអឺអណ្ដាតជាគូនឹងរសអស់រូបពីរទៀត8ណាកាយជាគូនឹងរូប3គឺផតថាពៈធាតអស់រូប12ប៉ុន្តែតាមភ្នែកតិចច្រមុះអណ្ដាតកាយនឹងដដែលនេះជាបច្ច័យកើតចក្ខុវិញ្ញាណចក្ខុវិញ្ញាណ2តែរាប់យកធាតតែមួយឯងជាចក្ខុវិញ្ញាណធាតទោះបីជាចក្ខុវិញ្ញាណនឹងជាអកុសលវិបាកឬក៏អកុសលវិបាកកុសលវិបាកឬអកុសលវិបាកតាមតិចចឹងដែរមានសោតវិញ្ញាណ2តែរាប់យកតែមួយគឺសោតវិញ្ញាណធាតយល់ទេតាមច្រមុះមានវិញ្ញាណ2សម្រាប់ធំក្លិនអាក្រក់មួយសម្រាប់ធំក្លិនល្អមួយបានរាប់យកតែមួយគឺគ្មានវិញ្ញាណធាតចិត្តចិត្តហ្នឹងហើយហ្នឹងហើយជាចិត្តនៅក្នុងអកុសលវិបាក7កុសលហេតុកវិបាក8នោះដែលយើងសូត្រផ្នែកអកុសលវិបាកមើលឧបេខាសហកតាំងចក្ខវិញ្ញាណអកុសលវិបាកចិត្តតាំងឃើញទេជាចិត្តប្រកបដោយឧបេខាហើយជាផលនៃអកុសលកើតឡើងឃើញរូបមិនល្អនឹងមួយដល់ផ្នែកកុសលកណ្ដោអមួយចេញទៅឧបេខាសហកតាំងចក្ខុវិញ្ញាណកុសលវិបាកចិត្តតាំងធ្វើទស្សនកិច្ចឃើញរូបល្អជាផលនៃកុសលវាមាន2ឃើញរូបល្អនិងអាក្រក់ពីរខុសពីគ្នាប៉ុន្តែពីរនេះរាប់យកតែមួយពេលរាប់ជាធាតនឹងអត់តន់និយាយអាហ្នឹងឯងនិយាយតែតឹមភ្នែកត្រូវណាឥឡូវនឹងស្ដាប់វាអត់មានអីគូសឲ្យមើលចឹងវាវឹកវឹកអីចឹងអញ្ចឹងធម្មតាប៉ុន្តែកុំឈប់ស្ដាប់យកទៅវិញស្ដាប់ទៀតបានតន់ណាជាងការនេះនិយាយរំខាន់និយាយមេរៀនច្រើនណាស់ណាមកពេលហ្នឹងអញ្ចឹងរូបអស់12ចិត្តអស់10ឯង8
9ដល់10នៅសល់79ហ្នឹងសល់79 79ទៀតនឹងគឺជាមโนធាតុអូសំទោសច្រឡំមโนធាតុតែ3ឯងច្រឡំណាចង់ច្រឡំចង់វគ្គមโนធាតុមានតែ3ឯងហ្នឹងហើយគឺអហេតុកវិបាក2ហើយនឹងកិរិយាមโนធាតុ1ហ្នឹងមโนធាតុអត់យើងក៏មានដែរអាហ្នឹងអហេតុកកិរិយាយើងក៏មានដែរយើងមាន2កិរិយាយើងមាន2ទី3បានប្រោះព្រះអរហន្តហ្នឹងហ្នឹងអញ្ចឹងនៅសល់79ទៀតហ្នឹងដកយក3ចេញទៀតគឺអកុសលវិបាក2អសន្តោសវិបាកអហេតុកៈ2ផ្នែកកុសលវិបាក1អកុសលវិបាក1ហើយនឹងកិរិយា1 3ហ្នឹងជាមโนធាតុណាមโนធាតុអញ្ចឹងបានធាតុប៉ុន្មានបាន16ធាតុដកចិត្ត3យកមកទៀតមកធ្វើធាតុ1ទៀតជាមโนធាតុហ្នឹងបានធាតុ16ហ្នឹងតែ1ឯងអា3ហ្នឹងរាប់តែ1ឯងយល់ទេអញ្ចឹង15 16ហ្នឹងបាន16ឯងបានធាតុ16ហ่ะហើយមិញ79ណា76ទៀតហ្នឹងសិតតែជាមโนវិញ្ញាណធាតុណាសិតតែជាមโนវិញ្ញាណធាតុវាប្រព្រឹត្តតាមមโนទ្វាបានយល់ទេចិត្តក្រៅវិញ្ញាណហ្នឹងប្រព្រឹត្តតាមមโนទ្វាបានអាទ្វាបញ្ចវិញ្ញាណហ្នឹងវាទៅតាមតាវាមួយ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 របស់វាបានវាមានធាតុតាមផ្លូវរបស់វាតាមពិតចិត្តវាមានសភាពតែមួយប៉ុន្តែដោយសារអា10មិញហ្នឹងចក្ខុវិញ្ញាណទៅតាមទ្វាភ្នែកចឹងទៅបានភ្ជាប់ឈ្មោះវាជាមួយភ្នែកទៅដូចមនុស្សយើងដូចគ្នាប៉ិនមនុស្សអូស្ត្រាលីហៅអ្នកអូស្ត្រាលីចឹងដែរយល់ទេហ្នឹងវានៅតាណាវាហៅតាមតាហ្នឹងចឹងដែរហើយដល់ទៅអាមនុស្សធាត3ហ្នឹងវាអត់ហៅតាមទ្វាទាំង5នេះទេដោយសារអីដោយសារវាទៅបានទ្វា5ហ្នឹងខុសគ្នាពីអា10មុនណាចក្ខុវិញ្ញាណសតវិញ្ញាណធានវិញ្ញាណជីវហើយវិញ្ញាណកាយវិញ្ញាណវាទៅបានតាមផ្លូវវានោះបានវាភ្ជាប់ផ្លូវហើយនឹងធាតុនឹងដាក់ជាមួយគ្នាវានឹងចក្ខុវិញ្ញាណធាតុសតវិញ្ញាណធាតុព្រោះវានៅតែនឹងដូចអ្នកយាមទ្វានឹងយាមតាណាវានៅតែនឹងអ្នកយាមទ្វាអង្កើតអ្នកយាមទ្វាដបងអញ្ចឹងទៅប៉ិនអា3ទៀតនឹងវាទៅតាមទ្វាណាក៏បានដែរ5នឹង5នឹងទ្វា5នឹងវិបាកមโนធាតុនឹងវាទៅតាមទ្វាណាក៏បានដែរទាំង5នឹងតែអត់អាចឆ្លងទៅដល់ទ្វាទី6ទេមโนទ្វាវាអត់ទៅទេបានតែទ្វា5ហ្នឹងគឺចក្ខុទ្វាសោតទ្វាឃានទ្វាជីវហាទ្វាកាយទ្វាទៅម្ដងមួយទៅម្ដងមួយมันអាចទៅម្ដងទាំងអស់ហើយអញ្ចឹងបានចិត្តដែលជាវិបាកហ្នឹងវាធ្វើសម្បដិឆន្ទៈវិបាកពីរធ្វើសម្បដិឆន្ទៈឧទាហរណ៍ថាបើតាមទ្វាភ្នែកចក្ខុវិញ្ញាណកើតរលត់ទៅវាធ្វើកិច្ចសម្បដិឆន្ទៈបន្ទាប់ពីចក្ខុវិញ្ញាណបើកើតតាមតិចវាធ្វើសម្បដិឆន្ទៈបន្ទាប់ពីសោតៈវិញ្ញាណបើតាមទ្វាចំោះវាធ្វើសម្បដិឆន្ទៈកិច្ចបន្ទាប់ពីឃានវិញ្ញាណកិច្ចទទួលយកអារម្មណ៍បន្តពីបញ្ញវិញ្ញាណហើយបើតាមទ្វាកាយវាធ្វើសម្បដិឆន្ទៈបន្ទាប់ពីកាយវិញ្ញាណឃើញវាអាចទៅទ្វាទាំង5ហ្នឹងបានវិបាកមโนធាតុប៉ុន្តែដោយឡែកកិរិយាមโนធាតុវាធ្វើកិច្ចមុនអាពីរហ្នឹងធ្វើកិច្ចខុសគ្នាអាវិបាកធ្វើបន្ទាប់ពីទ្វិបញ្ចវិញ្ញាណអាមโนធាតុធ្វើមុនធ្វើអវចនកិច្ច
ចឹងបានមនកិរិយាមនោធាតនឹងមានឈ្មោះមួយហៅថាបញ្ចទ្វារវចនៈចិត្តមានតែចិត្តរៀបរកអារម្មណ៍តាមទ្វារទាំង5យល់ដែរលឺហ្នឹងហើយហ្នឹងហើយហើយមានឈ្មោះមួយយ៉ាងទៀតថាវិថីបដិបាតកមនសិការៈមានន័យថាជាបាតជាគ្រឿងទ្រឲ្យវិថីចិត្តកើតឡើងព្រោះឧទាហរណ៍ថាយើងដេកលក់ឈឹងចិត្តនៅក្នុងប្រវាំងតើគេគោះណុកណុកណុកអាចិត្តនឹងរាវរោគមុនគេបានលឺឃើញទេហ្នឹងប៉ុន្តែមុនលឺនោះឈឹងក្នុងប្រវាំងនេះនឹងបាក់ស្ដាប់បន្តិចប៉ុន្តែថាបើយល់កាន់តែសុខចិត្តកិច្ចរបស់វាទេអាហ្នឹងហើយចាំមួយទៀតនោះចាស់បញ្ចទ្វារវចនៈចិត្តនោះណាវិថីបដិបាតកមនសិការៈនឹងវិថីបដិបាតកអា2ហ្នឹងអាមនោធិកិយាគិតទៅលើកិយា3ណាកិយាទី1ធ្វើកិច្ចហៅថាអវចនៈកិច្ចតាមបញ្ចទ្វារមានន័យថារាវអារម្មណ៍មុនវិញ្ញាណ5ហ្នឹងកើតឡើងវិជាបាតឲ្យវិថីចិត្តបន្តបន្តមកកើតឡើងអញ្ចឹងហើយដល់អាកិរិយាដួងទី2វាធ្វើវុទ្ធវណ្ណកិច្ចឬក៏អវចនកិច្ចតាមមនោទ្វារហ្នឹងមនោវិញ្ញាណធាតក៏ប៉ុន្តែវាធ្វើកិច្ចជាវុទ្ធវណ្ណកិច្ចផងជាមនោទ្វារវចនកិច្ចផងអវចនកិច្ចដែរតែអវចនកិច្ចរៀបរាប់តាមមនោទ្វារឧទាហរណ៍ពេលយើងយល់សពអីហ៎មុននឹងយើងយល់សពណាអាចិតនឹងទៅធ្វើកិច្ចមុនណាបានយល់សពអត់តាមបញ្ញទ្វានេះទេឬក៏យើងគិតទៅដល់ភ្នំពេញលើហ្នឹងมันអាចចិត្តគិតតាមទ្វា6ខាងលើនេះបានទេគឺតាមទ្វាចិត្តអាហ្នឹងកើតមុនកន្លែងហ្នឹងរៀបដល់តាណាបានមានពីយើងលំអិតកន្លែងហ្នឹងអាត្មានិយាយទៅញយគ្រូខាងលើហ្នឹងក៏អត់ទាន់យល់បានតើគេរៀនរួចសិនទៅណាអឺនិយាយទៅបរៀនចិត្តអាត្មាច្រើនតែនិយាយកិច្ច14ណានិយាយពីកិច្ច14ហ្នឹងមាននៅក្នុងហ្នឹងទាំងអស់ចិត្តទាំង121ឬក៏89កិច្ចវាមានតែ14នេះហើយ14ហ្នឹងច្រើនតែនៅក្នុងអហេតុកៈចិត្តរៀនឲ្យតែយល់អហេតុកៈចិត្តអភិធម្មបើកផ្លូវភ្លឺចេះអញ្ញាញ៉ៃហ្នឹងជីវិតអ្នករៀនបរមត្ថធម៌អ្នករៀនអភិធម្មគឺងប់រស់នៅក្នុងអហេតុកៈចិត្តហ្នឹងរបៀបដូចថាមុននឹងឆ្លងដល់ដំណាក់កាលតលាយមួយវាត្រូវប៉ះជាអ៊ីជាអ៊ីជាកន្លែងហ្នឹងប៉ិនឆ្លងតែហ្នឹងរួចឡើងតលេលវឹងហ្មងមើលទៅធួលវឹងហ្មងមកកលេចដូចកលេចឆេះហ្នឹងអត់ទេអហេតុកៈចិត្ត18 18ហ្នឹងមានកិច្ច14នៅក្នុងហ្នឹងដល់ពួកមហាកុសលមហាវិបាកឈានចិត្តលោកកតរចិត្តកិច្ចបន្តិចបន្តិចស្រួលអត់បាក់ឥឡូវធៀបមិញអត់តន់អស់ហើយណាហ្នឹងហើយបាន16ណាបានមែនណាមនោធាតមួយទៀត16មនោធាតបូកនឹងអត់សុំទៅបន្តពីមនោធាតមនោធាតតធម្មធាតតមនោធាតតវិញ្ញាណធាតតនិងធម្មធាតមនោវិញ្ញាណធាតគឺចិត្តដែលនៅសល់ទាំងអស់ក្រៅពី13នោះណា76ទៀតហ្នឹងជាមនោវិញ្ញាណធាតទោះបីចិត្តហ្នឹងវាអាចកើតតាមទ្វា5នេះក៏បានប៉ុន្តែ
សំដៅថាដែលហៅថាមនោវិញ្ញាណធាតុព្រោះវាអាចកើតទៅតាមមនោទ្វារបានហៅថាមនោវិញ្ញាណណាធាតុឃើញទេអហើយដល់ទៅស្អីគេជាធម្មធាតុ17ណាបាទ17ណាហ្នឹងហើយធាតុទី18គឺថាបាទ76ដួងនោះរាប់យកតែធាតុ1តែ1ធាតុតែ1ហ្នឹងហ្នឹងរាប់តែធាតុ1ឯងយេត្រូវហ្នឹងហើយយកតែ1 1ឯងធាតុតែ1ហៅថាមនោវិញ្ញាណធាតុណាចិត្តរាប់សពហ្នឹងហើយដល់ទៅណាដែលជាធម្មារមហ្នឹងហើយប៉ុន្តែមិនសុទ្ធតែធម្មារមតាមពិតចក្ខុប្រសាណក៏ធម្មារមដែរប៉ុន្តែដែលមិនបានរាប់និយាយរួមថាស្អីដែលយើងមិនបានរាប់គឺជាធម្មធាតុធម្មធាតុគឺសុខុមរូប16ចេតសិក52ឃើញទេចេតសិក52នឹងអត់មានចូលក្នុងធាតុណាមួយរាំងពីដើមមកទេគឺចូលក្នុងធម្មធាតុគឺជាធាតុដែលមិនអាចប៉ះបានធាតុដែលមិនអាចឃើញបានធាតុដែលមិនអាចឮបានឃើញទេយល់ទេតែវាមានតែដឹងដោយអីដឹងតាមផ្លូវចិត្តឬក៏ដឹងដោយបញ្ញានិព្វានក៏ជាធម្មធាតុដែរតែមិញយើងនិយាយតែបញ្ញខន្ធធម្មសង្កណីក៏និយាយខ្លះដែរបើខណ្ឌថាយើងមិនចែកទាំងអស់ចឹងណាយើងចែកទៅតាមមេត្តាណាចែកជាកុសលណាចែកជាអកុសលណាជាអព្យាក្រឹតប៉ុន្តែអានេះគឺចែកទាំងអស់ទាំងអស់យកតែមកអានឹងឲ្យតែចេះចិត្តចិត្តសឹករូប declare ចេញមកណាចិត្តចិត្តសឹករូបហ្នឹងឲ្យតែបានអា3ហ្នឹងអញ្ចឹងបានអាត្មាចេះតែ recommend ថាអ្នកចង់យល់ធัวកាន់តែច្បាស់កុំចោល basic ដូចអ្នកចង់រៀនគណិតអញ្ចឹងចង់រៀនគីមីរូបវិទ្យាអីក៏ដោយកុំចោលមេគុណពីម្ដងពីនៅតែត្រូវការហ្នឹងហើយហ្នឹងហើយរូបនឹងរូបផងបើយើងនិយាយរួមសំខាន់ចិត្តចេតសិករូបនិព្វានមិនបាច់យល់ច្រើនពេកក៏បានដែរព្រោះនិព្វានមានគ្មានមេគុណអីច្រើនទេហ្នឹងហើយពួកអា3ហ្នឹងវានៅក្នុងជីវិតយើងឲ្យតែចេះអាមេ3ហ្នឹងទៅរៀនកពីណាក៏ដែររំលងពីចិត្តចេតសិករូបហ្នឹងតែហ្នឹងត្រែលអង្គធម៌មានន័យថាឥឡូវឧទាហរណ៍ថាឥឡូវវិទ្យាសាស្ត្រគេផ្សំរួចអីចឹងគេត្រូវស្គាល់ម៉ាស់ស្គាល់ភ្លើងស្គាល់វត្ថុធាតុទាំងអស់ហ្នឹងថ្ងៃក្រោយគេចាប់ផ្សំទៅកើតអីទៀតយកតាពីរបស់ហ្នឹងដដែលហ្នឹងបងរបស់ធម៌ចុះបងរៀនហើយដូចជាអត់ទាន់ដឹងនឹងអីអញ្ចឹងចាហេតុអីបានរៀនទៅមិនហ្នឹងមកពីឧបនិស័យហ្នឹងវាមិនទៅខាងអាធម៌ហ្នឹងមិនដឹងងងវាខ្វះបច្ច័យរបស់វាឧទាហរណ៍ដូចយើងខ្វះសព្រហ្មចារីខ្វះការសន្តានាខ្វះការគិតពិចារណារាល់ថ្ងៃគឺការយើងចាំយ៉ាងម៉េចក៏ដោយតែយើងអត់ដែលសន្តានាអត់ដែលសាក់សួរគ្នាដូចមង្គលសូត្រថាម៉េចធម្មសាកច្ឆាការសន្តានាទៅវិញទៅមកនៅធัวតាមកាលនោះគឺមង្គលដ៏ឧត្តមឥឡូវកយៈប៉ាកន្លះម៉ោងជាង7ម៉ោងនៃអាត្មាលើកធម្មកថាមកនិយាយអញ្ចឹងទោះបីចិត្តយើងមិនស្អាតទេប៉ុន្តែសួរថាយើងនៅមានគិតគុំគួនណាគេទេ
ឃើញឃើញវាដកយល់អស់មិនអស់មិនក៏ដោយក៏ប៉ុន្តែចិត្តពេលនេះគឺគិត concentrate ទៅលើធម៌ចឹងមានព្យាបាទនៅក្នុងហ្នឹងអត់ហើយដល់ពេលឥឡូវសួរថាមើលតាភាសាទៅស្អីក៏ដោយ repetition is the mother of skill គេថាចឹងហ៎ការធ្វើដដែលដដែលគឺជាមេដានៃជំនាញស្អីជំនាញរបស់យើងដូចបើកបោរាល់ថ្ងៃជំនាញហ៎ជំនាញឲ្យតែបើករាល់ថ្ងៃឲ្យស្មាទៅបើកមកបុកគេលើជំនាន់ហ្វ្រាំងអាណាគេអាណាអង់គ្លេសហ្នឹងអាត្មាកំពុងតែ come practice និយាយតែឯងអីចឹងទៅប៉ុន្តែសួរថាស្ទាត់ដោយខ្មែរនេះអាមិនបានខ្មែរជាស្ទាត់ឲ្យអង់គ្លេសអត់ស្ទាត់ចុះពួកក្បាលយើងចេញមកខ្មែរតែមកណាដែលវាមកជាទម្លាប់នឹងធម៌ដូចគ្នាចឹងការចម្រើនធម៌ក៏ដោយការបដិបត្តិធម៌ការពិចារណាធម៌វាទល់តែធ្វើឲ្យទៅជា daily activities daily activities ឲ្យទៅជាការងារយើងឲ្យទៅជា part of our action ការគិតពិចារណាល្អហ្នឹងទល់តែ include អញ្ចឹងបានព្រះអង្គថាសម្ដីទោះត្រូវយ៉ាងណាក៏ដោយតែបើអ្នកនិយាយនឹងមិនបានយកទៅដាក់ក្នុងសកម្មភាពកើតសម្ដីនោះល្អមើលដូចជាផ្កាដែលអត់ក្លិនឬក៏មិនអាចបញ្ចេញផ្លែបានផ្កាអត់ផ្លែឬក៏ជាផ្កាដែលមិនអាចមានក្លិនល្អមើលខ្វះអីមនុស្សនិយាយសម្ដីល្អប៉ុន្តែបើសិនជាវានៅក្នុងលក្ខណៈប្រសិនបើប្រសិនបើមានធ្វើអីកើតពពុតឲ្យនិយាយនៅក្នុងវិស័យពពុតឲ្យយើងគិតនៅក្នុងវិស័យកន្លែងណាគិតមិនឃើញក៏មិនគិតដូចអារឿងមេឃដីអារឿងវិស័យអ្នកបានឈាននឹងមិនខ្មិចព្រះអង្គថាបើយើងគ្មានឈាននេះក៏មិនទៅគិតវាឈួតនឹងហៅពពុតនឹងមិនខ្មិចព្រះអង្គដឹងម៉េះតែយើងពពុតឲ្យអីស្អីតែយើងវាហួសកម្រិតយើងគិតបានតែប្របាកហ្នឹងតើជាតិមុខជាតិក្រោយអីមកគិតមិនឃើញគុំគិតស្អែកយើងមិនដឹងស្អីកើតឡើងហ្នឹងមែនទេឥឡូវស្អែកដឹងរឿងអីកើតឡើងអត់ដឹងមកហ្នឹងហើយទៅអង្គុយអីវានិឆ័យជាតិក្រោយច្រើនពេកហ្នឹងតែមិនដឹងថាបានដាំទៀតអត់ខៃលោកភ្លាមភ្លាមងាកទៅគេទេមកគេដូចម្សិលមិញអញ្ចឹងថ្ងៃហ្នឹងថាធម្មតាត្រូវដាំចាហានអីចឹងណាមិនសាប់ទេមកហ្នឹងយកចាហានមកឃើញមុននឹងមួយថ្ងៃយកអត់ដឹងហ្នឹងដឹងហ៎មុននឹងទេមកញោមដឹងហ៎ពន្សួរថាមុននឹងកាត់ថាយកចាហានមកហ្នឹងមុនតែ1នាទីដឹងថាកាត់យកមកហ៎អត់ No one know នងហើយថ្មនិយាយរឿងមួយចេះតាមអ្នកស៊ីដនីណាលោកតាមួយអង្គហ្នឹងលោកអ្នកយល់ដឹងធម៌អាចច្រើនលោកបដិបត្តិល្អហើយមានមេតបម្នាក់ហ្នឹងគេសងកត់ប្រកេនលោកហ៎ហើយមុនចេញទៅសមរភូមិវិញហ្នឹងចង់ឲ្យលោកតាឲ្យអីបន្តិចឯលោកតាលោកមិនអោយលោកយល់មនុស្សតែយល់ពីជីវិតច្បាស់ចុងណាហើយបើមិនអោយអីទេចង់ឲ្យទស្សន៍ទាយអនាគតទៅជោគជ័យអត់
ការងាររបស់គេទៅនឹងជោគជ័យអត់ចេះសុំវល់ហើយវល់ទៀតលោកចង់មើលបានលោកថាអះមកចាំស្មាមើលឲ្យលោកមើលដៃមើលចុះមើលឡើងអញ្ចឹងលោកដកទៅហើមធំអីនោះឆ្ងល់ហើយភ័យមិនខ្មិចក៏លោកអូដកដើមធំអញ្ចឹងមើលចាំមើលឡើងលោកដើមដើមហឹមបែរដល់មិនលើលោកថាអនាគតវាមិនទៀង No one no លោកវាអត់ច្បាស់ដែរលោកថាមិនចិត្តតែចង់ឲ្យលោកថាហើយបើលោកថាលោកវាមិនច្បាស់ដែរឥឡូវបើសិនជាលោកទៅមើលតាមក្បួននេះវាទៅចេញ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 ចេះឬក៏លោកចេះតែថាទៅអាហ្នឹងលោកអត់មាន confident ទេណាតែបើលោកថាអនាគតវាអត់ដឹងអាហ្នឹងលោកត្រង់អត់ត្រង់ភ្លឹងឃើញលោកត្រង់ហើយមនុស្សយកប្រាប់ត្រង់យកអត់សូវយកចិត្តទុកហ្នឹងគេអត់ happy ទេអាហ្នឹងអានឹងបានដល់ដូចថ្មនិយាយទូទៅឯងថ្មនិយាយថាអាថ្មអាចទេឲ្យញាតញោមបានថាតែនិយាយណានឹងបើស្អែកមិនតន់ស្លាប់ទេមានតែចាស់ជាងឥឡូវហើយនឹងហើយបើស្អែកមិនតន់ស្លាប់ទេ50ឆ្នាំទៀតស្លាប់ហើយឥឡូវធាត18ហ្នឹងអស់ហើយណានឹងខាន5ហ្នឹងឯងឃើញទេអត់មានដកខាន់ណាមួយចេញទេមកកវលលើនេះមានខាន់ប៉ុន្មានឥឡូវមកសួរថាមកកវលលើនេះមានខាន់ប៉ុន្មាននឹងអត់តាន់គិតដល់ខាន់ក្រោមនេះហ៎ត្រឹមនេះទៅលើមានខាន់ប៉ុន្មាន4ធាតជាធាតធាតយកពីធាតប្រមាណពីនេះទៅលើអត់និយាយពីសម្បយុទ្ធអីទេណាធាតត្រឹមនេះទៅលើមានធាតប៉ុន្មានអមមានខណ្ឌប៉ុន្មានច្រឡំនៅក្នុងធាតចែកជាធាតហ្នឹងយកអស់ពីខណ្ឌមកប្រមាណមានអស់4ផ្នែករូបគឺរូបខណ្ឌផ្នែកវិញ្ញាណគឺវិញ្ញាណខណ្ឌឃើញរាប់បានខណ្ឌ2ហ៎ក៏ប៉ុន្តែបើនិយាយទីតាំងកើតនៃធัวទាំងអស់ទៀតខុសពីនិយាយពីធាតអាហ្នឹងរឿងផ្សេងបើសិនជានិយាយពីសម្បយុត្តនិយាយពីវត្ថុវិញអានេះគឺវត្ថុឯងចក្ខុវត្ថុសោតវត្ថុឃានវត្ថុជីវហវត្ថុជាទីកើតនៃចិត្តនិងចេតសិកវាមិនដែលចិត្តកើតអត់ចេតសិកទេឃើញទេអញ្ចឹងបើគេរູ້ថាតើម្ដុំនេះទៅលើមានធាតនៃធัวកើតប៉ុន្មានមានន័យថាសភាវៈធัวកើតប៉ុន្មានធម្មនឹងឡើងលើសភាវៈធัวកើតប៉ុន្មានខណ្ឌមានខណ្ឌកើតប្រមាណពីនឹងទៅលើមែនណា4ខណ្ឌប៉ុន្មានមានខណ្ឌ5ហ្មងបើនិយាយពីសភាវៈទាំងអស់ដែលវាកើតមានខណ្ឌ5ពួកហ្នឹងក៏មានកាយដែរនឹងតែមកផាច់មកមិនឈឺណាកាយវិញ្ញាណក៏មានហើយនៅក្នុងកាយវិញ្ញាណមួយមានចេតសិក7នៅក្នុងហ្នឹងហើយក្នុងចេតសិក7ហ្នឹងមានខណ្ឌ3នៅក្នុងហ្នឹងនឹងហើយរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារវិញចុះនៅក្នុងចិត្តមួយមួយយ៉ាងហោចមានចេតសិក7មិនរៀងហៅថាសព្វចិត្តសាធារណៈនឹងផាសោវេទនាសញ្ញាឃើញទេអញ្ចឹងវេទនាក៏នៅនឹងសញ្ញាក៏នៅនឹង
ហើយអាខាវិញហ្នឹងគឺសង្ខារចេតសិកជាសង្ខារខន្ធអញ្ចឹងចេតសិកមានខន្ធ3ហើយចក្ខុវិញ្ញាណខ្លួនវាហ្នឹងມັນជាវិញ្ញាណខន្ធអូហើយអារូបដែលវាកើតដល់ហ្នឹងມັນជារូបខន្ធ5បាត់អូតរិនស្គាល់កលកលិកវាអស់សុបាយនិយាយសុបាយគិតណាវេកវាទៅគ្មានពេលនៅអញ្ញាញ៉ៃមួយណាគេច្រើនគឺយើងរកផ្លូវរបស់យើងយកខ្លះហ្នឹងហើយធាត18គឺចែកពីខណ្ឌ5ហ្នឹងឯងបញ្ញត្តិពាក្យថាបុគ្គលបុគ្គលបុគ្គលនេះបុគ្គលនោះហ្នឹងគឺខណ្ឌ5ហ្នឹងឯងឃើញទេតតនន្តរាងបកកលបញ្ញត្តិបការណាងនាមេសាហ្នឹងហ្នឹងហើយបុគ្គលនេះបុគ្គលនោះហ្នឹងបើចែកជាខណ្ឌមានខណ្ឌ5បើចែកជាធាតុមានធាតុ18បើកែចែកជាអាយតនៈមានអាយតនៈ12ឥឡូវចែកជាអាយតនៈមើលអាយតនៈហ្នឹងមានចក្ខុមានខាងក្នុង6ខាងក្រៅ6យកស្អីមកចែកគឺយកខណ្ឌ5ហ្នឹងយកមកចែកដដែលហ្នឹងគិតឈប់គិតជាធាតុគិតជាអាយតនៈម្ដងតែគិតលើអីថាគិតទៅលើអាខណ្ឌ5ហ្នឹងគិតទៅលើបរមត្ថធម៌3ហ្នឹងចិត្តចិត្តសក្ដិរូបហ្នឹងថាឲ្យតែចេះអានឹងនិយាយស្អីក៏គិតឃើញដែរមេវានៅហ្នឹងថ្មមិនដែលលាក់កពោតព្រៃទេអើឥឡូវយើងសាកគិតអាយតនៈម្ដងភ្នែកតិចចមោះដាតកាយចិត្តខាងក្នុងខាងក្រៅរូបសម្លេងក្លិនរូបផតថាពៈធម្មារម្មផានថាវាហៅតាមពាក្យបាលីភ្នែកនេះចក្ខ្វាយតនៈតិចនេះសោតាយតនៈចមោះនេះឃានាយតនៈដាតជីវហាយតនៈកាយទាំងមូលហ្នឹងកាយាយតនៈហើយដល់ចិត្តទាំងអស់ជាមនាយតនៈលែងចែកជាមនោធិមនោវិញ្ញាណធាតុទៀតកុំច្រឡំហ្នឹងកាលណាចែកជាអាយតនៈវាតិចជាង18គ្នាអញ្ចឹងបើយើងនោះហាក់ចុងកាលនៅក្នុងធាតុមិនកុំមានចក្ខុវិញ្ញាណធាតុផងមានមនោធាតុផងមានមនោវិញ្ញាណធាតុផងអាហ្នឹងចែកជាធាតុតែបើចែកជាអាយតនៈចិត្តទាំង89ហ្នឹងជាមនាយតនៈសរុបយល់ទេឃើញស្រួលទេហ្នឹងទាំងអស់ចិត្តទាំងអស់ជាមនាយតនៈហ្នឹងហើយអឥឡូវយើងរាប់តើតើខណ្ឌទាំង5មានលើកលែងណាមួយអត់នៅក្នុងអាយតនៈ12ហ្នឹងអញ្ចឹងបើអត់យល់បរមត្តហ្នឹងទេអាយតនៈបានតែនិយាយទេវាអត់ឆ្លោះថាស្អីជាស្អីសំខាន់ជាបរមត្តហ្នឹងគឺដើម្បីនិយាយពាក្យយល់ដល់សភាវៈនិយាយពាក្យដឹងដល់អាហ្នឹងនិយាយហ្នឹងដល់អាហ្នឹងតែបើថាមិនយល់បរមត្តហ្នឹងទេនិយាយបានត្រឹមពាក្យអូអានេះខាងក្នុងអានេះខាងក្រៅប៉ុន្តែដឹងថាស្អីខ្លាំងអញគេដែរហ្នឹងខាងក្រៅរូបសម្លេងក្លិនរូបផតថាពៈធម្មារម្មណ៍ឥឡូវយើងរាប់តោះឥឡូវយើងរាប់ទាំងអស់គ្នាសិនហើយ complete stop again and again and again you will understand better and better from one day to another day yeah the more you listen the more you understand yeah and the song ស្ដាប់ធោះស្ដាប់ម្ដងយល់ស្ដាប់ទៀតស្ដាប់ទៀតហ្នឹងហើយធោះចឹងបានស្ដាប់ទៅកើតបញ្ញាក្នុងការគិតតែស្ដាប់អានិសង្សអត់កើតបញ្ញាទេ
អានសង្ឃវាកំណត់ត្រឹមប៉ុណ្្នឹងហើយគ្មានហេតុផលអីទៅពយល់នៅនឹងច្រើនទៀតទេទៀតពិតពុទ្ធបរិញ្ញពីអានិសង្ឃក៏ព្រះអង្គពយល់ពីហេតុផលដែរតែយើងដល់អត់ចេះបរមត្ថនិយាយអានិសង្ឃចាំតែតែប៉ុណ្ណឹងឧទាហរណ៍ថាឥឡូវធ្វើនេះវាជាបច្ច័យឲ្យកើតចេះម៉េចបើវាអញ្ចឹងវាមានហេតុផលរបស់វាម៉េចបើវាអញ្ចឹងវាមានណាប៉ុន្តែយើងកាន់ថាបើធ្វើទាននេះទៅបានអានិសង្ឃចេះបានតែត្រឹមមេតិការដើមហ្នឹងអពយល់ម៉េចយើងអត់ចេះខ្ញុំបានធ្វើឲ្យមនុស្សទៅជាពាក្យជាមួយតែផលរបស់វាហ្នឹងឥឡូវអាយតនៈ12អញ្ចឹងគិតអាយតនៈ12ត្រូវគិតទៅលើខណ្ឌ5ហ្នឹងដដែលណាមេរបស់វានោះហ្នឹងឬក៏ចិត្តចេតសិករូបហ្នឹងយល់ទេដកពីចិត្តចេតសិករូបក៏បានដកពីខណ្ឌ5ក៏បានខណ្ឌ5គឺចិត្តចេតសិករូបចេតសិករូបគឺខណ្ឌ5ខណ្ឌ5បើចែកជាបរមត្ថបានបរមត្ថ3បរមត្ថ3ចែកជាខណ្ឌបានខណ្ឌ5តែមួយឯណាមិនមែនផ្សេងគ្នាទេហ្នឹងហ្នឹងចិត្តគឺចិត្តវិញ្ញាណខណ្ឌឯណាដល់រូបបរមត្ថគឺរូបខណ្ឌចេតសិកខណ្ឌ3វេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌចេតសិកហា2នោះវេទនាខណ្ឌអឺសញ្ញាចេតសិកជាសញ្ញាខណ្ឌវេទនាចេតសិកជាវេទនាខណ្ឌចេតសិក50ទៀតជាសង្ខារខណ្ឌយល់អឥឡូវអាយតនៈ12ដើម្បីយល់អាយតនៈ12យល់ស្អីមកធ្វើជាអាយតនៈ12ហ្នឹងហើយឥឡូវគិតនៅក្នុងខណ្ឌ5តោះខណ្ឌ5មានរូប28ចេតសិក52ចិត្ត89ឬក៏121ទាំងអស់នឹងបើចែកជាអាយតនៈចូលបញ្ចូលវាគ្រុបមកក្នុងអាយតនៈបានតែអាយតនៈ12ទេយល់ទេឥឡូវអាយតនៈទី1អីគេភ្នែកតាមភាសាធម៌ហៅថាចក្ខ្វាអាយតនៈចក្ខ្វាចកជើងខហើយជើងវទៀតទៅរត់ពីតចក្ខ្វាអាមិនបានខ្វាហ្នឹងអត់មានអីសេឲ្យមើលតាមពិតមកពីចក្ខុបូកនឹងអាយតនៈគេផ្លាស់សអកនឹងធ្វើជាវមកដាក់នឹងក្បួនសន្ធិចក្ខ្វាយតនៈអាយតនៈគឺភ្នែកណាគ្រឿងតភ្ជាប់គឺភ្នែកតភ្ជាប់ជាមួយអីមួយរូបហ្នឹងហ្នឹងចក្ខ្វាយតនៈអញ្ចឹងអាយតនៈមួយនេះអស់រូបប៉ុន្មានណាអស់រូបមួយគឺចក្ខុបសាទរូបនៅក្នុងរូប28ចារាប់ណាជាគូជាមួយអីជាគូជាមួយនឹងវណ្ណៈរូបរូបារម្មណ៍ពណ៌ឃើញទេអញ្ចឹងចក្ខ្វាយតនៈភ្នែកនេះជាគូជាមួយនឹងរូបខាងក្រៅហៅថារូបាយតនៈរូបាយតនៈមុនមិញយើងចែកជារូបធាតុតែដល់ចែកជាអាយតនៈឡើងហៅរូបធាតុឯងហៅរូបាយតនៈអាភ្នែកនេះក្នុងធាតុយើងហៅថាចក្ខុធាតុតែដល់អាយតនៈយើងហៅថាចក្ខ្វាយតនៈតែរបស់តែមួយឯងតាមមួយតាន់ហ្នឹងហើយអញ្ចឹងអស់រូប2ឯណារូប28អស់រូប2ឯងអានឹងអត់តន់និយាយរឿងបានអីអូប៉ុនយើងគិតតែនិយាយតែគូវាទេហ្នឹងហើយដល់ទៅតាមតិចសតៈនេះតិចនេះអង្ការនៅក្នុងធាតយើងហៅថាសតៈធាតតែដល់ចែកជាអាយតនៈអត្តដែលហ្នឹងហៅថាសតាយតនៈឃើញទេតដែលសតាយតនៈវាភ្ជាប់ជាមួយអីភ្ជាប់ជាមួយនឹងសំឡេងសត្តិយតនៈហ្នឹងសត្តិយតនៈ
កាលនៅក្នុងធាតយើងហៅសត្វធាតតែឥឡូវជាសត្វទាយតនៈអញ្ចឹងអស់ពីរនេះពីរអស់រូប4ណាអញ្ចឹងអាយតនៈ5ខាងដើមមកនេះអត់មានពាក់ព័ន្ធជាមួយនឹងនាមធម៌ទេទៅរូបធម៌ទាំងអស់ឃើញទេតាមចំណោះខៀននេះនៅក្នុងធាតយើងហៅថាខៀនធាតដល់តែយាយអរិរៈខៀននាយតនៈអាយតនៈគឺចំណោះជាគូនឹងអីគន្ធាយតនៈអស់រូបមកណា6នឹង2 4 6តាមដាតជីវហានៅក្នុងធាតយើងហៅថាជីវហាធាតឥឡូវនិយាយពីអាយតនៈហៅថាជីវហាយតនៈនឹងជាគូជាមួយនឹងរស់រស័កនឹងធាតហៅថារស័ធាតឥឡូវនេះអត់ហៅរស័ធាតទេហៅថារស័យតនៈឃើញទេអស់រូប8ណាតាមកាយទូទាំងកាយរបស់យើងនឹងដែលអាចប៉ះក្តៅតិចបានហ្នឹងជាកាយាយតនៈនៅក្នុងធាតយើងហៅថាកាយធាតឥឡូវយើងឈប់ហៅកាយធាតយើងហៅថាកាយាយតនៈឃើញទេជាគូនឹងអីជាគូនឹងផតថាពៈក្នុងធាតយើងហៅថាផតថាពធាតឥឡូវអត់ហៅធាតទេហៅថាផតថាពាយតនៈចឹងអស់រូបមែនទេ12 12ដល់2ផតថាពៈចែកជា3មានរូប3 See you forget បូកតាគូវាហ្នឹងហ្នឹងហើយហ្នឹងអាយតនៈ10អស់រូប12ឃើញទេហ្នឹងវិស័យរូប12អញ្ចឹងដល់គេសួរដល់ពេលគេសួរគេមិនរាប់ទេគេសួរថាតើអាយតនៈអាយតនៈ10ខាងលើស្រួលចឹងអាយតនៈ10ខាងលើបានដល់ធောប្រមាណបានដល់អង្គធောប្រមាណបានដល់អង្គធော12មិនដល់រូប12ឈប់សឹងរូបចាស់តាសុំប្រឡប់ថយក្រោយខាងនេះអានេះ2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  8 8 8កាយនេះតា3តា11បាន12ពីណាមកអត់ទេយើងដល់ទៀតណា2 4 6 8 8ណាកាយមួយទៀត9ហើយក្រៅ3ទៀតអផតថាពៈ3ទៀតអញ្ចឹង9និង3ក្នុងកាយវិញវាមានរូប3 No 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 កាយវាជាគូនឹងរូប3មិនមែនក្នុងកាយទេកាយកាយជារបស់ខាងក្នុងជាអាយតនៈខាងក្នុងកាយជាប្រសាទរូបមួយតែវាជាគូនឹងផតថាពៈ3អូអញ្ចឹងយល់ទេនេះកាយយើងហ្នឹងមិនលោកចាស់ថាកាយកាយយតនៈយតនៈគូជាមួយផតថាពាយតនៈយេក្នុងផតថាពាយតនៈហ្នឹងយើងយករូប3 3ហើយបូកកាយមួយ4អានេះ8 12ស៊ី Yeah. ខ្ញុំកណ្ណាច្រឡំដែរខ្ញុំគិតដូចអារម្មណ៍ដែរស្មានតែវាអត់មានអីសរសេរអាម៉ាផ្លេចបានដាក់នោះអត់ទេបើសរសេរឆាប់យល់មកឡើយយល់ហើយណាប៉ុនភ្នែកហ្នឹងយល់មែនទេណាប៉ុនទៅបើកស្ដាប់ហ្មងទៀតដឹងហើយឥឡូវហ្មងទៀតឲ្យដឹងហ្នឹងណាឥឡូវតាមភ្នែក
ឥឡូវអាយតនៈខាងក្នុងទាំងអស់វាមាន6មែនទេខាងក្នុងអញ្ចឹងភ្នែកត្រចៀកច្រមុះអណ្តាតកាយ55ណា5ណាអានឹងអត់តន់រាប់អាទី6ទី6ទេណាខាងក្នុង6ខាងក្រៅ6ប៉ិនអាទី6ទី6ឃីបវាចោលសិនរាប់អាដើម5ភ្នែកត្រចៀកច្រមុះអណ្តាតកាយ5រូបញ៉េះដល់ខាងក្រៅរូបសំឡេងក្លិនរសបួននិង5បូកនឹងផលថាពៈ3 12ផលថាពៈមានរូប3នៅក្នុងនឹងដីភ្លើងខ្យល់អា3ភ្លើងខ្យល់នឹងយកមកធ្វើជាផលថាពៈតែ1ទេមួយទៀតដែលលោកចាក់តនរាប់ហ្នឹងស្អីគេគឺចិត្តមនីយតនៈយើងអត់តនរាប់ទេអាត្មាចង់រាប់មកកណាត់លើសិនអូចង់មកកណាត់លើវាចេញដល់12អ្ហ៎មើលកដាខៀននោះឯណាទេណាមែនកាយខាងក្នុងមែនកាយដូចគ្នាទេណាអាខាងក្នុងនេះជាកាយប្រសាទរូបហើយអាផតថាពៈមែនតួកាយប្រសាទរូបទេណាគឺជាមហាភូតរូប3ហ្នឹងហើយប្រហែលជាច្រឡំអាហ្នឹងហ្នឹងហើយច្រឡំយើងអាហ្នឹងក៏ច្រឡំចឹងដែរលើកយល់ហើយខាងក្នុងផ្នែករូបសតប្រសាទរូបទាំងអស់ចក្ខុប្រសាទរូបសោតប្រសាទរូបឃានប្រសាទរូបជាវហាប្រសាទរូបកាយប្រសាទរូបជារូបកាយពីកម្មទាំងអស់ឃើញទេរីឯខាងក្រៅរូបារម្មណ៍សត្តិរម្មណ៍គន្ធារម្មណ៍រក្សារម្មណ៍4ណាណា4និង5មិញ9ដល់តើអផតថាពីរម្មណ៍ដែលប៉ះនឹងកាយនេះដែលអាចប៉ះនឹងកាយបាននេះផតថាពៈរបស់3បញ្ចូលយកតែ1គឺបថវីធាតុតេជោធាតុវេយោធាតុ3ឃើញទេយកអា3ហ្នឹងមកធ្វើតែ1ទៅជាផលថាពៈតែ1ឯងផលថាពៈមានន័យថារបស់ដែលប៉ះកាយបានហ្នឹងយល់តិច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 យល់នេះណយហ្នឹងសរសេរឥឡូវយកក្រដាស់មកស្មាសរសេរបន្តិចស្មាចែកឲ្យនេះវាអត់ប្រេថាត្រូវនិយាយធូរនោះឃើញទេអនាគត no one know ហ្នឹងអ
អត់មាននៅក្នុងសកលវិទ្យាល័យណាបរិញ្ញាហ្នឹងទេណាកណ្ដាល No way ព្រោះណាដល់ព្រះអង្គបែកញែកទៅទានរាប់ទាំងអស់ចឹងទៅយល់ព្រោះការពុទ្ធរៀនពួកនឹងបានចម្រើនព្រោះមកពីលោកចាស់មកពីកណ្ដាលទៅរៀននៅសាលារៀនចិត្តរៀនអីវិធានមួយចាស់គ្រូបំពួនអញ្ចឹងប៉ុន្តែដល់ពេលយើងមកផ្ទះវិញចេះតែស្ដាប់ដែលសម្ដែងធម៌ចឹងណាចេះស្ដាប់អញ្ចឹងប៉ុន្តែអត់បានគិតចូលទៅដល់ក្នុងនឹងចាដល់ចឹងរៀនតអត់ទៅមុខយៈតនៈនិយាយទៅធោជ្រៅយ៉ាងម៉េចក៏ដោយទាញវាមកដាក់ក្នុងជីវិតឲ្យបានបានហៅថាមានប្រយោជន៍ត្បូងខណៈយល់ណាប៉ុន្តែហៅទៅឃើញដល់ដំណើរជីវិតរបស់យើងអញ្ចឹងហ្មងអាហ្នឹងបានហៅថាយល់ធម៌យល់ធម៌មិនមែនយល់អត្តន័យក្នុងកាពីណាទល់នឹងនិយាយពីចក្ខុប្រសាទដឹងតែនឹងហ្មងដឹងអាណាហ្មងហើយដល់និយាយពីរូបារម្មណ៍ស្អីដែលបំពប៉ះហ្នឹងហ្មងអាហ្នឹងឯងដែលហៅថាយល់សភាវៈបើគណយល់ថាអូចក្ខុមានន័យថាម៉េចអាហ្នឹងអាហ្នឹងគិតន័យឯងអាហ្នឹងហៅថាកម្ពីតទេទោះបីចេះសូត្រមិនក៏ដោយចាំឯងអលលនេះទៅកាក់មួយឯងឆ្លាតអត់ទេទេចេះស្អាតសិនលឿនទៅកាក់មួយឆ្លាតប៉ុន្តែឥឡូវធ្វើតាមអ្នកលងម្ដងមានការរៀនមានទិញទាំងអស់តាមប្រចាំប្រមាណស្អីអហេតុកៈចិត្ត18មានកុសលអហេតុកៈកុសលចិត្ត8ឌូអកុសលអហេតុកៈចំចាស់សល់វិបាក7ឯងទិញទាំងរូប28នឹងកំពេញតែចេះទៅសពប្រមាណកំពេញទាំងអស់ទិញចំរើហើយមួយទៅអានោះបានចាប់រៀនទៅអត់យកកន្លែងណាសួរគ្នាឯងឬក៏សួរលោកចាស់គ្រូក៏បានអញ្ចឹងហើយបើអានោះតាមកម្រិតនេះណាមានចាស់អត់ឆ្លាតទេមកហើយបានជារៀនអញ្ចឹងទិញឯងយកមកអានោះអូយយើងយកចោលចាស់ហើយទៅរៀនណាតាមគេមកដែរមិនទេទេបងកាខ្លាំងថាអានោះនៅក្រុមនិយាយពីសុខចិត្តណាបានដូចថាយើងទីតួអីក៏ដោយឲ្យតែបានយកច្បាស់ខ្ញុំចេះសុខចិត្តបងអត់ចេះបូលតែមកតែលោកចាស់គ្រូយល់ផងច្រើនទៀតសុខយ៉ាងណាហើយចេះតែសួរគេចឹងគេថារៀនជាមួយគ្រូតែមួយអញ្ចឹងអត់បែកគេឲ្យគ្រូឲ្យចាស់មកវិញទេបានច្រើនអត់ខាតទេ
នេះនេះមកយកទៅមើលបូកឃើញ12ស្មាយោយកលេខទៅក្រោម1 2 3 4 5ទៅក្រោមណាយកទៅពីលើចុះក្រោមហ្នឹងហើយនឹង5មកគេនេះបន្តតាមនេះចៃជា3ប្រដចៃជា3ហ្នឹងបានយកមកមកនេះហើយយល់ឃើញគណៃកន្លែងផតថាពាក្យហ្នឹង3ហ្នឹងរាប់ធ្វើ1និយាយមានន័យថាបើគេនិយាយថាអាយតនៈ10បានដល់រូប12រូប12បានអាយតនៈ10គិតចាំតាមលេខកន្លែងនេះស្អីគេ1 3អត់ទេច្រឡំឯហ្នឹងអាណាណាអនេះអាមុននេះនេះលេខទី1 2 3 4 5អាមុននេះលុបចោលមកដល់លំដាប់រៀងរូប12ហ្នឹងណា1 2 3 4 5 6 7 8 9 10 11 12រូប12បើសិនជាព្រះអង្គទលេសំទានមេត្តាទសេជាអូខេឥឡូវបញ្យលទៅថែមនៅពេលដែលគេសួរលបងគ្នាអភិធម្មត្រូវដឹងថារៀនតែតាមបញ្យលរៀនអត់ចេះបើអត់មានពេលសាកសួរគ្នាចុះឡើងអ្នកដែលរៀនអភិធម្មមួយលើគាត់ស្លាប់ហើយបាសការឆេងអៀងនៅខ្មែរហ្នឹងគាត់អត់មានចេះពេលអាត្មារៀនទេគឺពេលអាត្មាសួរហ្នឹងមកឃើញកសែតមុនដែលអាត្មាបរិញ្ញាបត្រសួរចុះសួរឡើងសួរចុះសួរឡើងសួរចុះសួរឡើងហ្នឹងហើយដល់គាត់អត់ឆ្ងល់គាត់មកសួរហើយអាត្មាបើកទលាយឲ្យគាត់មកសួរយូរយូរយូរគាត់ចេះរហូតដល់គាត់បរិញ្ញាលោកកើតហ្នឹងអស្ចារ្យមកឲ្យលោកបរិញ្ញាឲ្យគាត់បរិញ្ញាលោកកើតអភិធម្មគឺនិយាយរួមទៅអាសាកសួរហ្នឹងគឺដូចអាត្មានិយាយរួមអាត្មាក៏មិនដាច់ទៅទន្ទិញអីទេមេរៀនអភិធម្មហ្នឹងគឺដោយសារគិតមេរៀនបរិញ្ញាញោមទៅវាចេះថាហ្នឹងហើយហើយយូរយូរឲ្យអាត្មាទៅសូត្រតាមកាពីអាសូត្រមិនរួចប៉ុន្តែបើឲ្យគិតហើយគិតហើយហើយចាំទៅមើលតាមហ្នឹងវិញអាសូត្រហ្នឹងបើអ្នកយ៉ាងខ្ញុំមិនដឹងទេបើមិនទេអឺហ្នឹងហើយហើយដល់ពេលយើងយល់វិញធូក្បាលអត់ដូចមិនទេមិនទេវាអេត្រូវចាំខ្លះដែរមិនមែនអត់ទេបើគិតថាវាដូចជាមិនត្រូវចាំគ្រប់រឿងទេប៉ុន្តែរហងៃញាតិញោមសួរអាត្មាចង់ឲ្យដួលសួរតាមអញ្ចេះដួលហើយអានេះអានសងប្រហែលអាហ្នឹងអាត្មាមិនចាំទេហ្នឹងប្រាប់ត្រង់ថាអ្នកធ្វើអញ្ចេះបានអានេះសងប្រហែលថាភ្លេចអស់អាហ្នឹងពូវាវាអត់ចម្រើនបញ្ញាឡើយហ្នឹងអត់ប្រមាណបញ្ញាទេហ្នឹងបានអីបានទៅណាមិនដឹងទេបើចាំក៏និយាយប្រាប់ទៅបើមិនចាំប្រាប់ទៅអត់ចឹងអាហ្នឹងតែបើសភាវៈអាហ្នឹងជាស្អីដឹងពួកអីពួកដឹងដូចបើអ្នកធ្លាប់រៀនគណិតយល់ពីស្មាននិយាយ
តើគាត់ណាគាត់ចេះរូបមន្តគាត់ចេះរូបមន្តចំណោតខុនក្លិចឆាច់ណាដឹងថាត្រូវអានឡាយមិនអាចដូចអ្នកបកស្រាសម័យកាអញ្ចឹងណាបើយើងអត់ចេះរូបមន្តវាទេឃើញគូចុះគូឡាអាណាមុំត្រេតអាណាមុំត្រង់អាណាមុំកែងអាណាស៊ីវិត្រីអាណាសមមូលអីមិនដឹងទេហ្នឹងហើយប៉ិនដល់គេចេះរូបមន្តគូអីគូហើយឃើញទេហ្នឹងហើយរូបមន្តហិចយល់យល់ពីដំណើររបស់វាហ្នឹងដូចយើងរៀនកណិតហ្នឹងការរៀនអតីកាលាធនីមេតអីចឹងទៅរៀនលើក្តារខៀនឯប៉ិនដល់យើងយកទៅធ្វើមែនទេណានៅលើដីមែនទេណានៅលើកន្លែងមែនទេដែលយើងទៅរៀនអាហ្នឹងបានថាចេះចេះធូរដូចគ្នាដំបូងយើងរៀនមួយក្តារយកមួយមេរៀនប៉ុន្តែចេះមែនទេក្នុងជីវិតរបស់យើងយល់ទេដោយអាយតនៈចឹងដែលពឹងក្តារពឹងអីដោយសារយើងគិតវាអត់បានឃើញតែបើគិតឃើញហើយអត់មានត្រូវការកាពីអីទៀតទេ That's right ហ្នឹងហើយកុំឲ្យដូចបើម៉ាស៊ីនយើង4សេះយើងបើកតាម4សេះទៅតាកណ្ដាលមានកំណត់មកធ្វើម៉េចឲ្យចាំដូចថ្មហ្នឹងកាត់ទុកភ្លាមតឹងណាវាតឹងចិត្តណាប្រើវាខាន់ឲ្យដឹងថាវិធីសេះមានឧទាហរណ៍ថាបើយើងរៀនចាំបាច់ណាការសន្ទនាការសាកសួររៀនមាន2បែបមួយរៀនធ្វើអ្នកចេះមែនទែនគេមានកាពីស្រាវជ្រាវច្រើនដូចមកអ្នកបរៀនអញ្ចឹងថាត្រូវស្រាវជ្រាវច្រើនតែបញ្ញាញោមរៀនដើម្បីប្រតិបត្តិខ្លួនឯងមិនបាច់ទេព្រោះមានអ្នកសួរហើយមិនយល់តាណាមានអ្នកដែលឲ្យញាតិញោមសួរហើយកាលស្មារៀនមកពិបាកឆ្ងល់មួយមួយថ្មមិនដឹងទៅសួរអ្នកណាទេមានតែមានអ្នកចេះប៉ុណ្ណឹងអ្នកចេះនៅឆ្ងាយឆ្ងាយអីចឹងទៅហើយយើងងាយណាទៅជួបហើយអ្នកចេះមួយមួយក៏សល់រវល់ងាយអីមកជួបយើងហើយមានទៅបើកតាមស្អីថ្ងៃសុកអីឲ្យសួរដូចថ្មអញ្ចឹងអត់ហ្នឹងហើយហើយសម័យនេះថ្មថាឲ្យតែមានឆន្ទៈរៀនហើយដឹងវិធីរៀនអញ្ចឹងវិធីរៀនគេថា million step always begin by the first step ហ្នឹងហើយ only one step ប៉ុន្តែមើលញាតិញោមខ្លះគាត់កឆល់ពេកកឆល់ពុបសួរនឹងពៀនបាត់ពុបមគ្គផលបាត់អញ្ចឹងអាខណ្ណអកុសលប្រប្រែក្នុងជីវិតនេះអត់ទាំងយល់វាផងចង់ចេញពីភកវាទល់តែយើងដឹងថាយើងកំពុងដេកក្នុងភកហើយយល់ថាភកហ្នឹងក៏ក្រិចទៀតអញ្ចឹងកុំតន់អាយល់ពីប្រាសាទកុំតន់អាយល់ពីវិមានយល់ដំបងគឺដឹងថាខ្លួនឯងនៅក្នុងពួកច្រំសតបដ្ឋានក៏ត្រូវតែមានទុនពីបរមត្ថដែរហ្នឹងហើយមានទុនពីនឹងដែរបានមិនងងវែងបើអញ្ចឹងងាយងវែងណាអាចឲ្យតែឧបនិស្ស័យគាត់ល្អជាដូចព្រះអង្គទៅសំដែងសតបដ្ឋានមានរៀនអភិធម្មស្អីប៉ុន្តែព្រះអង្គមើលឧបនិស្ស័យរបស់មនុស្សនឹងឆ្លាតហើយវាគូបផ្សំនឹងព្រះអង្គពូកែទៀតយើងយកពាក្យព្រះអង្គយកទៅនិយាយយើងមិនដូចព្រះអង្គអានេះដូចដុកទ័រធំអញ្ចឹងឃើញគុណមជ្ឈលទូចមួយគេទៅចាក់ស្រាប់ទៅជាហើយយើង
ខណៈឃើញទង្វើបែបហ្នឹងយកអាហ្នឹងទៅចាក់ដែរមិនទូងាប់គេដូចអឺជាដូនមួយគាត់ទៅពេទ្យឃើញពេទ្យកំពុងចាក់ថ្នាំណាលោកពូសាទយើងណាគាត់អង្គុយកាន់អាសរាំងចាស់មកហិញធ្វើមិនចេះចាក់អង្គេណោះហើយមានញោមម្នាក់សួរថាចុះអ៊ំឯងធ្លាប់ធ្វើពេទ្យទេអត់ទេតែចង់ចេះចាក់អង្គេអញ្ចឹងតែមិនចង់ចេះចាក់តែចង់ចេះហីចាក់អត់នេះអញ្ចឹងគ្រោះថ្នាក់គេអត់ទេខ្ញុំមិនចាក់ឲ្យមនុស្សខ្ញុំចង់ចាក់ឲ្យទៅសក់ខ្ញុំឃើញគេកាន់ម្ជុលទូចទូចចាក់ឲ្យសក់ងាកប៉ិននេះព្រឹកឡើងនេះប៉ិននេះខ្ញុំចង់ចេះចាក់អញ្ចឹងយ៉ាប់មកឥឡូវអាយតនៈ12ហ្នឹងបានអីខ្លះតទៅទៀតហ្នឹងឥឡូវមើលឥឡូវមើលអាទី1ចាក់ខ្វាយតនៈចាក់ខ្វាយតនៈអង្គធរគឺចាក់ខុបប្រសាទឥឡូវមើលហ្នឹងអូខេណាចាក់ខុបប្រសាទណាដល់ទី2សោតាយតនៈប្រសាទរូប5និយាយរួមណាអាខាងដើមប្រសាទរូប5អាហ្នឹងប្រសាទប៉សប្រសាទរូបណាដល់ទី2វាជាគូជាមួយនឹងរូបាយតនៈគឺរូបារម្មណ៍នឹងឯងឃើញទេ6ហ្នឹងចា1ណាជាគូគ្នាបើយើងភាសាខ្មែរស្រួលភ្នែកគូនឹងរូបតាជាគូនឹងសំឡេងក្លិនគូនឹងអះច្មោះគូនឹងក្លិនដាតគូនឹងរសជាតិប៉ុន្តែយើងប្រើពាក្យបាលីហឹងវែងតិចសោតាតាជាឃើញទេសោតាយតនៈគឺសោតៈប្រសាទហ្នឹងហើយដល់ខេនេយតនៈក្លិនកាយាយតនៈអជីវាយតនៈរសជាតិឃើញទេអា4ខាងដើមអស់រូបមែនរូប8មែនទេរាប់ជារូបរូប8មែនទេហ្នឹងអា8អា4ខាងដើមរូប8នោះដល់ដល់កាយាចតនៈរាប់ជារូបទី9អាហ្នឹងរូបទី9ហ្នឹងហើយយល់អាហ្នឹងដឹងតែយល់ដល់ហើយហ្នឹងយល់ហើយបោកជាមួយនឹងផតថាពេយតនៈហ្នឹងយល់ហើយយល់ហើយយ៉ាត្រូវហើយអញ្ចឹងដល់ពេលគេសួរគ្នាថាតើអាយតនៈ12បានដល់រូបប្រមាណយើងអាយអាយអរិសួរអាយតនៈ10ខាងដើមទូទាំងអស់វាមិន12 10ខាងដើមគឺពី5គូខាងដើមទូទាំងអស់វាមាន6គូណា5គូខាងដើមបានដល់រូបប្រមាណតែបានដល់រូប12ឬក៏រូប12បានអាយតនៈ10ផ្ទុយគ្នាហ្នឹងក្នុងរូប10នេះអាយតនៈបានតែ10រូប12អាយតនៈ10ហ្នឹងអាយតនៈ10ចែកជាអាយតនៈ10រូប12រូបទាំងអស់28ប៉ុន្តែយើងដកបានតែ12មកទេវិសយៈរូបពាក្យកន្លឹះមួយទៀតថាវិសយៈរូបឬក៏
អោឡារិករូប12សរសេរទុកមួយដាក់ថាអោឡារិករូប12ក្នុង12នេះហ្នឹងហ្នឹងអោឡារិករូបហ្នឹងចែកជាអាយតនៈបាន10វិសយរូប7អោឡារិករូប12និយាយទៅដល់ចឹងចា៎នឹងអាយតនៈ10អាយតនៈ10នឹងហើយ12ទាំងអស់នឹងហៅថាអោឡារិករូបនឹងអោឡារិករូប12នឹងបើចែកជាអាយតនៈបានអាយតនៈ10អញ្ចឹងណានឹងអោឡារិករូប12នឹងគឺប្រសាទរូប5បូកនឹងវិសយរូប7ចែកជាអាយតនៈបានអាយតនៈ10ឃើញទេ1 12អញ្ចឹងបាក់ទី2ទៀតបាទហ្នឹងហើយបាក់ទី2ឥឡូវដាក់ទីខាងក្រោមទៅចុងក្រោមគឺមនេយតនៈបូកជាមួយនឹងធម្មយតនៈតើយកស្អីយកមកធ្វើមនេយតនៈទុក space ផងបូកនឹងមនេហ្នឹងហើយ no មនេយតនៈមនេយតនៈជាគូនឹងធម្មយតនៈស្មានការរៀនបើសិនតែមានអ្នកឲ្យសួរនឹងសប្បាយរៀនមិនទេណាមនីយតនៈដាក់ខាងក្រោមផងទៅបានដល់ចិត្តទាំងអស់ចិត្តទាំងអស់ជាមនីយតនៈចិត្តទាំងអស់ហ្នឹង89ឬក៏121ជាមនីយតនៈហ្នឹងចឹងហ្នឹងហៅថាមនីយតនៈនឹងរីអធម្មយតនៈគឺសុខមរូប16សុខមរូប16ចេតសិក52នឹងចេតសិក52ទាំងអស់នឹងគឺជាធម្មយតនៈ52ណាពួកវាអត់មានចូលក្នុងអាណត្តិទេសល់ប្រហែលជាធម្មយតនៈទាំងអស់ឃើញទេឥឡូវចាំបានខ្លះចឹងបានថាបើមិនចេះពីខណ្ឌ5ហ្នឹងឬក៏បរមត្តហ្នឹងនិយាយទៅចេះតែនិយាយទៅអ្នកណាក៏និយាយបានសច្ចៈធម៌អរិយសច្ចៈហ្នឹងយកស្អីយកទៅធ្វើឥឡូវស្មាសួរត្រឡប់ទៅចេះជាមួយយល់អត់ណាអូខេទោសៈចេតនិកចូលទោសៈចេតសិកជាអាយតនៈអីជាធម្មយតនៈរាយហ្នឹងលោកប្រមូលចិត្ត8ដួងជាអាយតនៈអីមនីយតនៈចក្ខុវិញ្ញាណជាអាយតនៈអីមនីយតនៈខេនបសាទរូបជាអាយតនៈអីរូបបាយខេនយតនៈខេនយតនៈជាមនីអឺអត់ស្មានច្រឡំច្រឡំសនួរទេមកទៀតអារូបារម្មណ៍ជាអយតនៈអីរូបារម្មណ៍យេនឹងបង្កើតសំណួរអញ្ចឹងមានអ្នករៀនដូចគ្នាបង្កើតសួរគ្នាម្នាក់កាន់សភុម្នាក់ចាំឆ្លើយឆាប់ចេះហ្មងមែនគេឲ្យសារបិឆាឲ្យញឹកទៅណានឹងឲ្យមិនបាច់ពួកប្រើគូក្បាលច្រើនណាឲ្យទៅជាធម្មសុបាយហ្នឹងឯងគេហៅថាធម្មសុបាយគឺការសន្ទនាគ្នាវា
អាត្មាឃើញតាតាគាត់សន្ទនាគ្នាចុងក្រោយទាញប៉ាន់តែរបស់ក្បាលគ្នាគាត់គាត់ម្នាក់អាងជីតាគាត់ធ្វើធ្លាប់ធ្វើអញ្ចឹងម្នាក់អៅអាងអៅគាត់ធ្លាប់ធ្វើអញ្ចឹងហើយដល់តាពីរអ្នកហ្នឹងគណៈកម្មការវត្តវត្តផ្សេងមិនមែនវត្តអាត្មាទេអាត្មាទៅបរិញ្ញាបត្រនោះប៉ិនកុំថាឈ្មោះវត្តឯងនាំគាត់ខ្មាស់អាត្មាទៅទៅក៏ហ្នឹងគាត់សន្ទនានេះអាត្មានៅក៏ទប់ខាងក្នុងគាត់នៅជជែកចឹងហើយនៅខាងក្រោយកូនសិតតែធំធំពេញដូចគ្នាកាន់ដបមួយម្នាក់នៅពីក្រោយទៅតាមួយជជែកចឹងបោកក្បាលលើអញធ្លាប់តែធ្វើចឹងអានេះមិនហៅថាធម្មសាកឆាទេហៅថាធម្មឆ្លោះគ្នាសកមរូប16ហ្នឹងរូប28ហ្នឹងដកតែដក12ចេញទៅនឹងទាំងអស់ហ្នឹងហើយរាប់ដូចជាហតយវត្ថុរូបវិការៈរូបវិញ្ញត្តិរូបភេវៈរូបអីទាំងអស់ហ្នឹងណាភេវៈរូប2វិការៈរូប3លក្ខណៈរូប4អីទាំងអស់ហ្នឹងសិតតែជាសុខុមរូបរូបដែលមិនអាចមើលឃើញស្ដាប់ឮឬក៏ប៉ះពាល់បានហ្នឹងហើយហ្នឹងហើយកោកោអញ្ចឹងមើលយល់ហើយហ្នឹងហើយហើយតែគេថាเรียนបរមត្តនឹងយូរអាត្មាថាទេតាមអាត្មាយល់ដើម្បីចូលទៅយល់សច្ចធម៌ច្បាស់មានតែបរមត្តទេផ្លូវកាត់អត់បរមត្តគឺដើរផ្លូវវៀងព្រោះយើងខ្វះអ្នកដែលមានវិជ្ជាគុណពិសេសដូចពុទ្ធនៅបើពុទ្ធយើងថាទេសម័យពុទ្ធគេមិនបាច់រៀនអីច្រើនមកព្រះអង្គសំដែងមកគឺយល់ហេហើយយើងមិនមែនពុទ្ធណាយើងមិនដឹងសន្តានរបស់សត្វនឹងមិនព្រះអង្គចេះមើលមនុស្សដាក់ត្នេះទៅយល់ពឹបហើយជួយយើងស្អីហ្នឹងហើយព្រះអង្គដាក់ទៅចំជំងឺព្រះអង្គពិនិត្យហើយដល់អាត្មាការដែលអាត្មាមុននឹងយល់បរមត្តអាត្មាចេះតែចង់រហូតដល់អាត្មាចង់យកជីវិតរបស់ចោលអំប្រេទៀតណាពេលដែលជ្រះថ្លាមែនតើណាយីមែនកាលនឹងអាត្មាស្ដាប់ឌីគុណសំមន្ធឿនលោកនិយាយពីវិបស្សនាកម្មដ្ឋានហ្នឹងណាលោកនិយាយនឹកពៀនបើថានៅឆ្ងាយឆ្ងាយបើថានៅចិត្តនឹងចង់ច្មោះគឺទៅហើមចេញហើមចូលនោះចង់យមកលោកនិយាយពីការលះបង់អីអីអញ្ចឹងអាត្មាជីវិតនេះអត់ប្រយោជន៍អីសោះហ្មងចង់ទៅធ្វើសមាធិក្នុងព្រៃហើយអាត្មាថាបើអាត្មាទៅគឺលះបង់មែនទេអាត្មាមិនមែនទៅថាទេអាត្មាទៅលាញោមតា imagine មើលថាតាបាតមួយអីមួយចូលទៅព្រៃហ្មងគឺថាទៅឲ្យស្ងប់ឈឹងអញ្ចឹងទៅដល់យល់ថាស្ងប់ហ្នឹងហើយទៅរកធរខើញយល់អញ្ចឹងណាដល់ពេលទៅសុំញោមស្រីដាច់ខាតហ្មងអត់ឲ្យទៅធ្វើអីធ្វើបួសធ្វើអីល្អធ្វើតែឲ្យទៅនៅងប់ព្រៃណាឲ្យគាត់ឲ្យទៅបើយល់គាត់មិនគាត់អត់ព្រមចេះស្ដាយថាអញបើសិនជាទៅប្រព្រឹត្តទុដងនៅព្រៃហ្នឹងឲ្យវាស្ងប់ឈឹងងប់ទៅតែហ្មងណាកុំឲ្យវាមានបាបមានអីក្នុងចិត្តអញ្ចឹងណាយល់អញ្ចឹងយល់ថាអាទុស្ងប់ហ្នឹងហើយឃើញធัวដល់ឡាក្រោយមកទល់តែយល់បរមត្តធัวនេះបានស្មាថាបើអាត្មាទៅឲ្យស្ងប់ឈឹងតែប៉ុណ្្នឹងណាហើយឈឹងហើយស្ងប់ឈឹងអញ្ចឹងទៅស្មាថាអាត្មាខាតសុតហ្មងជីវិតអាត្មានេះខាតសុតហ្មងអាហ្នឹងដូចអត់បានជួបពុទ្ធអញ្ចឹងអត់យល់ពីបរមត្តធัวការបដិបត្តិស្ងប់អញ្ចឹងបានលោកភូមិមាមួយលោកអ
និយាយជាភាសាអង់គ្លេសទេស្ដាប់ទៅគួរឲ្យយល់លោកថាបើនិយាយពីសមាធិ Hindu and Buddhism say bye bye to Christian អញ្ចឹងសមាធិខ្លាំងដូចគ្នា Buddhism ហើយនឹង Hindu នឹងគឺសិតតែពួកសមាធិខ្លាំងដូចពួកអាចារ្យពួកចេនពួកអីសមាធិខ្លាំងណាបញ្ជាមិនធំតែបញ្ជាធំចិត្តឯងបញ្ជាដល់កាយបានឧទាហរណ៍ដូចស្រាតអង្គុយលើតកក3ខែហ្នឹងអាណាទៅធ្វើបានចិត្តហាត់ខ្លាំងណាប៉ុន្តែបើនិយាយពី wisdom Buddhism say bye bye to Hindu ពីព្រោះគោលដៅរបស់ Buddhism not samadhi only samadhi ឬក៏ចិត្តស្ងប់ but wisdom to see the reality as it is យល់ទេគឺដើម្បីឃើញនៅសភាវៈធម៌តាមសេចក្តីពិតនៅពេលដោះហ្នឹងឈប់និយាយរឿងសិលរឿងសមាធិអីទៀតយល់វាជាចិន្តាក៏ប៉ុន្តែនៅពេលដែលដល់កពូលហ្នឹងលែងមានតម្លៃអីអស់លីងដូចពេលដែលយើងមិនតន់ជាយើងត្រូវការឧបករណ៍យើងត្រូវការថ្នាំយើងត្រូវការស្អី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 កំពុងដកខ្យល់អុកស៊ីហ្សែនពេលជាហើយដកចេញអស់ខ្ទេចយល់ទេប៉ុន្តែយើងអត់យល់ដូចថ្មបំរុងនិងបដិបត្តិធម៌ដំបូងគឺយល់ថាអាស្ងប់ចិត្តនឹងគឺជាលក្ខណៈពិសេសក្នុងពុទ្ធសាសនាមែនទេអានឹងវាជាឧបការៈមួយនៃបញ្ញាទេបើយើងដាក់អានឹងជាចំណុចកំពូលមិនបាច់ជួបពុទ្ធក៏បានដែរមិននិយាយទៀតឡើយនឹងកុំអួតស្ងប់អ្នកមិនស្ងប់ជាងពួកអាចារ្យទេ Buddhism សន្តិដែលព្រះអង្គសំដែងមិនមែនស្ងប់ចិត្តទេគឺស្ងប់កិលេសខុសគ្នាយើងជាប់ជាពាក់មួយស្ងប់ចិត្តតែសន្តិដែលពុទ្ធបរៀនគឺសន្តិបត្តិមានន័យថាស្ងប់កិលេសកិលេសវាលែងកើតពួកចិត្តស្ងប់នឹងជាមួយកិលេសក៏វាអាចស្ងប់បានដែរដូចចិត្តខ្លះវាអនុស័យនៅនឹងស្ងប់ដែរតាដូចពួកអាចារ្យដែលស្ងប់នៅក្នុងសមាធិអញ្ចឹងមិនគេយល់ថាជាព្រះរហន្តរបស់គេដោយសារអី3ខែនៃខែតជៈដើរឡើងដោយជើងទទេហើយអាត្មាឡើងទៅបានតែជាងពាក់កដាលទេណាភ្នំហេមពៀនហ្នឹងជិះឡានឡើងទៀតទៅដល់ទឹកកកហ្នឹងកាលហ្នឹងទៅដែរអឺយើងគិតមើលតិចប៉ុណ្ណាហើយពួកអ្នកបួសស្រាតហ្នឹងយើងសើចគេតែបើយើងគិតពីគុណភាពចិត្តវិញគេអត់ញញៃច្រើនទេណាធ្វើបាត់តែជំនឿពួកគាត់វារឹងមើលឆោតឆោតតិចមែនប៉ុន្តែកម្រិតចិត្តរបស់គេខ្លាំងណាយើងកុំឲ្យតម្លៃគេតិចពេកអង្គុយផ្ទាល់លើទឹកកកហើយពេលព្រលឹមទៅងូតទឹកអាកន្លែងទឹកកកចាប់អលាយគេហៅថាក្បាលទឹកទៅងូតទឹកត្រាំទឹកហ្នឹងដក0អង្សាមិនដឹងប្រមាណទេយើងទៅងាប់លើហ្នឹងទៅអត់ដែរហាត់អោះហើយរហូតដល់អវយវៈលឹងរបស់គេភេទរបស់គេមិនដែរកម្រើកសុំបីតែម្ដងសួរថាស្ងប់ប៉ុណ្ណាតែព្រះអង្គថាអាហ្នឹងជាអត្តកិលមថានុយោគជាការបំផ្លាញសុខភាពផ្លូវកាយមែនទេបើបញ្ញាមិនកើតព្រះអង្គថាគ្រាន់តែជាការធ្វើឲ្យលំបាកកាយទៅទេ
ឲ្យដូចស្ងប់ប្រហែលព្រំព្រះអង្គរសើបហ្នឹងនៅណាស្ងប់ដូចព្រំព្រំអត់មានព្យាបាទអត់មានកាមេរ៉ាគេអត់មានអីទាំងអស់តែបើបញ្ញាមិនកើតព្រះអង្គនៅតែអត់រសើបថាថ្មវាអាគំនិតរបស់ខ្លួនឯងហ្នឹងវាធ្លាប់មានអស់ហើយដំបូងឡើយបួសពោះចង់បានប្រពន្ធទេតែឥឡូវមិនបានន័យថាមិនចង់ទេប៉ុន្តែដល់ពេលឃើញអញ្ចឹងទៅដូចអត់ប្រយោជន៍អត់ប្រយោជន៍អីរកផ្លូវចេញទៅណាមួយនេះជាស្ដាប់ពីរឿងសមាធិអញ្ចឹងជាហាត់ធ្វើធ្វើទៅវាឃើញផលមែនឃើញផលធ្វើតាមលោកបរិញ្ញណាចេះតែធ្វើតាមទៅឃើញវាស្ងប់មែនពេលដែលធ្វើអីចឹងណារហូតដល់តែចង់លះបង់ទៅព្រៃនឹងតែមកយល់ឃើញស្ដាប់រឿងវិខខ្លះទៅលោកលះបង់ទៅព្រៃទៅអីចឹងមែនអាត្មាថាបើសិនជាអត់យល់បរមត្ថធម៌នេះទេអាត្មាថាជីវិតអាត្មានឹងទៅឆាចោលក្នុងព្រៃនឹងហើយដូចទៅដេកលក់ចឹងឥឡូវយើងដេកលក់មិនស្ងប់អាលក់ឈឹងអត់យល់សមមិនស្ងប់សួរថាបានប្រយោជន៍អីបើបញ្ញាអត់កើតណាបើបញ្ញាអត់កើតគ្មានប្រយោជន៍អីទេចាំមិនព្រះអង្គថាក្នុងអតិតបរិយាយសូត្រព្រះអង្គថាបើអ្នកមានចិត្តតែគិតតែរឿងអាក្រក់គុំគួនទៅអាឃាតជាបាតទៅកាមរាគៈកើតទៅដេកលក់ទៅប្រសើរជាងអត់ដេកលក់ទៅប្រសើរជាងអញ្ចឹងចង់និយាយថាការដេកលក់ឈឹងនឹងគឺជារឿងអត់ប្រយោជន៍បំផុតហើយរបស់សត្វលោកយើងព្រោះมันបានបំពេញកិច្ចការងារអីទេគណៈបានបំពេញកុំឲ្យវាអង្គុយអង្គុយអីប៉ុណ្្នឹងឯងដោយសារកម្លាំងអីអញ្ចឹងទេប៉ុន្តែឲ្យសម្រាប់ជាកិច្ចការងារអីព្រោះតែដេកនឹងគ្មានទេគឺជារឿងអត់ប្រយោជន៍បំផុតអញ្ចឹងពេលស្ងប់លក់នឹងសុខការប្រយោជន៍ឯងដូច្នេះចិត្តស្ងប់ដែលมันជាបតតឋាននៃវិបស្សនាដែលมันជាបតតឋាននៃសតបឋានវិបស្សនាចិត្តស្ងប់នោះចិត្តជាចិត្តស្ងប់ដែលអត់ប្រយោជន៍ពីព្រោះសមាធិនឹងភាពស្ងប់នៃសមាធិនឹងព្រះអង្គប្រៀបដូចជាជីតួចិត្តរបស់យើងដូចជាដីណាហើយសិលដូចជារបងអញ្ចឹងយើងមានដីតំណាំត្រូវមានសិលអត់មានរបងការពារកុំឲ្យសត្វវាចូលពីព្រោះអីតំណាំរបស់យើងតសត្វចូលវាងាយស៊ីបំផ្លាញណាយ៉ាងណាមិញតកាលណាយើងប្រព្រឹត្តដាច់សិលទៅសម្លាប់ទៅជេរបចោបកុហកបោកប្រាស់អញ្ចឹងទៅវាក្តៅកាហាយចិត្តមិនអាចកើតសមាធិបានទេអញ្ចឹងការចម្រើនសមាធិហ្នឹងប្រៀបដូចជាការជ្រួយដីដាក់ជីអញ្ចឹងដើម្បីឲ្យដីល្អយ៉ាងណាចិត្តរបស់យើងអញ្ចឹងប៉ុន្តែការចម្រើនបញ្ញាប្រៀបដូចជាពូជតួបញ្ញាដូចជាពូជដែលដាំទៅក្នុងដីហ្នឹងអញ្ចឹងមានន័យថាគ្រប់យ៉ាងសិលមានឧបការៈទាំងអស់សិលសមាធិវាជាហេតុជាបច្ច័យយ៉ាងទីឲ្យកើតបញ្ញាតែបើយើងឃើញអានិសង្ខនៃដីនឹងជីត្រឹមតែប៉ុណ្ណឹងត្រឹមតែថាជីហ្នឹងល្អហើយផ្លិចដល់តួបញ្ញាដែលត្រូវបណ្ដោះសួរថាការខិតខំប្រឹងប្រែងរបស់យើងផលជាស្អីផលខាន់បានឃើញដីល្អប៉ុណ្្នឹងឯងដូចញាតិញោមដែលមិនបានយល់ពីសភាវៈធម៌ហ្នឹងគាត់ជាប់ជាពាក់ជាមួយនឹងស្ងប់ប៉ុណ្្នឹងឯងហើយយល់ថាស្ងប់ស្រួលស្ងប់ស្រួលស្រួលនឹងស្អីគេ
យកទៅធ្វើអីអាស្រួលហ្នឹងក៏មិនទៀងដែរអញ្ចឹងហើយបាននៅក្នុងឈានបច្ច័យទី2ហៅថាអារម្មណូបនិឈានអ្នកលក្ខណូបនិឈានអារម្មណូបនិឈាននេះមិនបាច់ប្រពុតត្រាស់ទេមិនបាច់ទេព្រះពុទ្ធបានសឹងតរល់ជាតិពេលព្រះអង្គចេញបួសមុននឹងបានត្រាស់ហើយនឹងពួកតបោះពួកអីដែលទៅបួសក្រៅពុទ្ធសាសនាហ្នឹងហៅថាពិហិរៈសាសនាហ្នឹងអ្នកនៅក្រៅពីពុទ្ធសាសនាហ្នឹងបានឈានមកកកោកហ្នឹងគ្មានខ្វល់ខ្វាយគ្មានគំនុំគុំគួនគ្មានអាឃាតព្យាបាទអីក្នុងចិត្តទេដូចគ្រូរបស់ព្រះអង្គអាឡារៈតបោះឧតកៈតបោះបានសមាបត្តិ8នោះប៉ិនសួរថាជាផ្លូវហ៎អត់ទេដរាបណាមិនមានបញ្ញាឃើញដល់ទូសភាវៈធัวទេដរាបនោះអ្នកមិនបានដើរទៅរកបញ្ចប់នៃសេចក្តីទុក្ខឡើយហើយដូចមកថាមាននិស័យខាងអីធ្វើខាងនឹងទោះបីជាមានវិធីបដិបត្តិឬក៏យ៉ាងម៉េចក៏ដោយប៉ិនឲ្យដឹងទៅទិសដៅថាការចម្រើនស្អីក៏ដោយចុងក្រោយតែមួយគត់គឺបណ្ដោះបញ្ញាក្នុងសតបដ្ឋានសូត្រស្ដាប់មកវិធីនោះអរិយាបទឬក៏ស្អីទាំងអស់ច្រើនណាស់ក្នុងនឹងតែព្រះអង្គធ្វើ conclusion មកដើម្បីតែមួយគត់គឺដើម្បីឧបការៈដល់បញ្ញាអញ្ចឹងឲ្យដឹងថាតួបញ្ញាស្អីទៀតតួលើឃើញបញ្ញាដែលឃើញនៅត្រៃលក្ខធម៌ហើយត្រៃលក្ខធម៌ត្រូវឃើញនៅណាថាត្រៃលក្ខធម៌មានគ្រប់ទីកន្លែងគ្រប់ពេលវេលាជីវិតត្រូវមានស្មារតីគ្រប់ពេលវេលាឥឡូវនេះកំពុងលើទេកំពុងលើកុំគិតក្នុងកាពីគិតនោះនេះឬកំពុងលើទេឬឲ្យបាត់ទៅវិញទេ everything ដែលមកឲ្យបាត់មកឲ្យបាត់អនិច្ចាវតសង្ខារាមិនត្រូវទៅស្ដាប់លោកតែថ្ងៃខែភ្ជុំនេះទេរាល់ពេលរាល់វេលានៃការឃើញនៃការលើការដឹងខ្លួនត្រូវ take it to our life នឹងហើយវាអត់កើតដោយសារអីដោយសារយើងខ្វះកល្យាណមិត្តខ្វះកថាជាទីសប្បាយនិយាយរឿងហ្នឹងមានកថានិយាយរឿងហ្នឹងរឿយរឿយជួបនិយាយរឿងហ្នឹងជួបនិយាយរឿងហ្នឹងជួបអញ្ចឹងបាននៅក្នុងដែនកករគេសល់គេសួរគ្នាហ្មងស្ដាប់ហើយគេសួរអ្នកចម្រើនអីអ្នកដឹងអីអ្នកមានគោលធម៌អីប្រចាំជីវិតរបស់អ្នកគេសួរគ្នាអញ្ចឹងអញ្ចឹងអាការសួរគ្នាបញ្ញាក់គ្នាណាបញ្ញាក់គ្នារហូតដល់អញ្ចឹងទៅជីវិតហ្នឹងវារស់នៅក្នុងធម៌ហ្នឹងទៅកំពុងទឹកទៅផ្សារទៅទិញអីវ៉ាន់ក៏គេសួរគ្នាដែរអញ្ចឹងដល់អញ្ចឹងទៅមានចាំបាច់រៀនប្របាក់ស្អីបើមនុស្សរំលឹកគ្នារហូតហ្នឹងហើយកំពុងតែខឹងណាឯងចិត្តកំពុងប្រព្រឹត្តទៅយ៉ាងម៉េចអូទៅសាក់ដឹងភ្លាមដូចកញ្ចក់អញ្ចឹងគ្រប់ទីកន្លែងអញ្ចឹងមនុស្សប្រយ័ត្នអញ្ចឹងវាទៅជាបែបសន្តានផ្លូវចិត្តមួយដ៏មានសារៈសំខាន់នៅពេលដែលយើងនិយាយគ្នារឿងហ្នឹងហ្នឹងហើយប៉ុន្តែយើងធัวដល់ពេលមានបុណ្យបានស្ដាប់ធัวតែមិនចូលទៅញាតខ្ញុំឧទាហរណ៍តែប៉ុណ្ណេះបានហើយរៀនអង់គ្លេសទៅរៀនទៅសាលាមកវិញនិយាយខ្មែរទៅរៀននៅសាលាមកវិញនិយាយខ្មែរតាមជីវិតហ្នឹងវានៅតែយកកើតអញ្ចឹងធัวដូចគ្នាទៅស្ដាប់តែពេលស្ដាប់មកវិញបោះឯងចោលក្នុងជីវិតរាល់ថ្ងៃផ្សេងពេលស្ដាប់ធัวធ្វើឯងត្រឹមត្រូវអាកតំតំហ៊ានតលាក់ដៃចុះទៀតខ្លាចបាបដល់មកជេអត់ខ្លាចបាបសោះមានន័យថាអារៀនហើយនឹងជីវិតនឹងវាអត់ចូលគ្នាសោះវាអត់ចូលនៅពេលដែលយើងអាចយកមកចូលក្នុងជីវិតយើងមែនទែនយើងបង្កើតមេរៀនចេញពីជីវិតរបស់យើងទៅវិញ
អូនោះនឹងមានគ្រប់អស់លីងអត់បាច់ទៅរស់ណាទេយើងខ្វះតែវិធីសាស្ត្រខ្វះតែវិធីនៃការគិតធ្វើម៉េចដើម្បីឲ្យបញ្ញានឹងវាល្បើកមកតែប៉ុណ្្នឹងឯងចឹងបានយើងអាគិតថាកល្យានបត្តិយើងខ្វះខ្លាំងខ្វះខ្លាំងមកថ្ងៃឯណាដូចណាទេឯណាដូចណាទេយើងនៅនេះគឺតែស្រុកខ្មែរសបូកលយានមិត្តថ្មនៅវាងាយឃើញទេនៅស្រុកខ្មែរយ៉ាងច្រើនថ្មមានអ្នកដែលអាចនិយាយធัวត្រូវគ្នាយល់ទៅដល់សភាពយ៉ាងច្រើនម្នាក់ពីរអ្នកមួយលោកក្រោយក្រោយក៏លោកចេះច្រើនប៉ុន្តែវាយើងវាខុសគ្នាទៅជាងកាលវានិយាយអត់សុបាយហើយដូចបងម្នាក់គាត់អ្នកផ្សាយធัวដែរគាត់ចែកម្លែកខ្មែរនិយាយអីពីជំនឿផ្ដេសផ្ដាសអញ្ចឹងណាក៏គិតថាខ្មែរនៅស្រុកហ្នឹងបងប្អូនគាត់យល់អស់ហើយក៏នៅគាត់ទៅដល់ស្រុកខ្មែរភ្លាមបួលគាត់ទៅស្រោចទឹកអដែលខ្មែរគិតថាបើមិនយល់អញ្ចឹងបានខ្មែរជឹងកាលខ្មែរចែកមានពេលខ្លះខ្មែរនិយាយថ្ងៃសុខទៅជំនួសទូទៅទៅសម្រាប់អ្នកថ្ងៃប្រហែលមកជានិយាយពាក់ព័ន្ធប្រតិចៈខ្លះដើម្បីដាស់តឿនអ្នកខ្លះដែលជាគាត់គិតថាគាត់នឹងវាអស់ចាវាខ្លាំងតែពិតមានរឿងជាច្រើនដែលគាត់មិនតន់យល់នៅក្នុង Buddhism ហ្នឹងហ្នឹងហើយនៅពេលដែលអាត្មាដើរឆ្លងផុតពីដំណាក់កាលហ្នឹងមកទើបអាត្មាយល់ថាបានដឹងថាបរមត្ថនេះផ្លូវកាត់បំផុតផ្លូវកាត់បំផុតសម្រាប់យើងសម័យនេះបើយើងសម័យពុទ្ធកាលមិនចេះបរមត្ថច្រើនក៏បានគឺដោយសារមានកល្យានមិត្តកល្យានមិត្តអត់នៅចិត្តព្រះអរិយបុគ្គលយើងប្រយ័ត្នប្រយែងយើងបានស្ដាប់ពាក្យព្រោះពាក្យពីសច្ចៈធម៌ញឹកអញ្ចឹងបានសម័យនោះលោកនៅក្នុងសំណាក់របស់គ្រូលោកអញ្ចឹងចេះតែនិយាយចេះតែប្រាប់មិនបាច់ចាំអីច្រើនប៉ុន្តែអវត្តចំ direction ហ្នឹងវាមកថាបញ្ញាបកែក៏បកែប៉ុណ្ណោះដោយសារមានកល្យានមិត្តច្រើនអាគ្រឿងលោកក៏សម្ភារៈនេះវាអត់អូសទាញច្រើនអញ្ចឹងមនុស្សមិនសូវមានជាប់ជាពាក់ស្អីច្រើននេះហើយយើងឥឡូវអាគ្រឿងពវក់ស្មារតីវាច្រើនផងអញ្ចឹងបែកទៅរឿងអីច្រើនពិសេសគឺមានកល្យានមិត្តហ្នឹងមកហ្នឹងអាឥឡូវឧទាហរណ៍ថាឥឡូវមកជួបអាត្មាអញ្ចឹងកណ្ដាលយកពេលប៉ុណ្ណឹងมันយល់ច្រើនណាស់ប៉ុន្តែចិត្តបងអូនទៅរត់ធัวច្រើនជាងធម្មតាមែនទេហ្នឹងហើយឃើញអាហ្នឹងតែប៉ុណ្្នឹងយើងឃើញផលរបស់វាទោះបីយល់មិនអស់ក៏ប៉ុន្តែចិត្តយើងបានគិតពីខ្លួនយើងបានគិតពីដំណើរធัวអញ្ចឹងបានមានលោកយាយសុចិនគាត់មកថ្មមើលដំណើររបស់គាត់ថ្មជាមិនមែនថាចង់ធ្វើដូចគាត់ទេដោយសារឃើញដំណើរគាត់វាល្អគាត់សាមញ្ញបំផុតគាត់អត់សូវមិនអត់សូវមើលទៅគាត់អត់ប្រិទ្ធិនទេអត់របៀបថាធ្វើម៉េចឲ្យគេឃើញអញនឹងអ្នកធัวធ្វើម៉េចឲ្យអីគាត់ទុកសក់ធម្មតាស្លៀកពាក់ធម្មតាធម្មតាហ្នឹងហើយធម្មតាទាំងអស់គឺគាត់ពយល់ធัวធម្មតាក្នុងជីវិតឲ្យមើលរបៀបនៃគាត់ដោះស្រាយបញ្ហាគាត់មិនដែលប្រែសម្លេងទេ
គឺស្មើចង់ណាមកជីកមកកោះមិនស្មើមិនមែនធ្វើណាគឺវាទៅជាទម្លាប់របស់គាត់ទេហើយតាមដានមើលគាត់ទៅហើយមើលទៅគាត់ជួនចិត្តនិយាយស្ដាប់ប្រធានថាតនេះអញ្ចឹងគាត់នាំអ្នកដើរលេងទៅទស្សនាអីចឹងហ្នឹងមកមុំលុបគាត់សួរឃើញអីឬអីហើយថ្មីវាចង់ឲ្យជីវិតញាតញោមអ្នកដើរលេងហ្នឹងវាបានអញ្ចឹងកុំលេងសុតនោះណាបើថាទៅលេងឲ្យដឹងថាលេងហ្នឹងស្អីទៀតណាគាត់មើលធម្មសន្តានគាត់ជាអង់គ្លេសក៏មានទៅអង្គរវត្តទៅឯណាទៅឥណ្ឌាទៅណាណាតែតនេះគាត់ជាធម្មសន្តានធម្មតាអង្គុយក្រុមដល់ហ្នឹងធัวមានប្រយោជន៍ទល់តែអញ្ចឹងទល់តែយកទៅដាក់ក្នុងជីវិតមែនមែនអញ្ចឹងតែធัวនៅក្នុងតែកម្មវិធីបុណ្យធัวនឹងអត់មានប្រយោជន៍ដល់យើងទេដល់កម្មវិធីបុណ្យបានគេរៀបមកលោកណាទេវៃនេះនៅស្រុកខ្មែរយើងឥឡូវគេគិតគេលែងសូវជួលអ្នកកផ្លែងគេថាអេមុនលោកចំណេញជាងមកលោកមកទេសោចដូចគ្នានឹងមិនបាច់អស់លុយជួលផងបរិស័ទចូលលុយស្រាប់វាទៅជាលែងសុបាយវិញទៅឥឡូវវាលែងជាការចេះដឹងអីអស់ហើយនេះនឹងរហូតដល់គេថាអេគិតហៅលោកណាមកកផ្លែងមិនបនយើងតែវាមកពីលោកដែរនោះលោកទៅនិយាយដូចតែប្រមាញដែរហ្នឹងមានស្អីហ្នឹងវាមានអញ្ចឹងដែរបានគេថាអញ្ចឹងនោះណាវាមានជាហេតុដែររស់ឲ្យអាកន្លែងគេចេះវាមិនឃើញណាជួនកាលទៅទេសនានិយាយដើមតែគ្នាខឹងនេះខឹងនោះទៅទេសក្នុងកដាលអារឿងឯងតែពីរអ្នកឯណាណីទៅទេសឲ្យយាយខឹងជាមួយដែរអាហ្នឹងតែវាអត់មានអាភាពសន្តិភាពពីខាងក្នុងមកនោះហ្នឹងហើយឥឡូវអស់ហើយអាយតនៈ12ហ្នឹងស្រួយអើយអានេះសើចជំនឿផ្ដេសផ្ដាសនិយាយរួមទៅវាសើចតែផ្ដេសផ្ដាសទាំងអស់ហើយរួមមូលដ្ឋានអីមកអាងវាមិនឃើញទេជ្រូចទឹកជ្រូចអីហ្នឹងការថ្មទៅបរិញ្ញនៅក្រសួងអញ្ចឹងដែរតែថ្មនិយាយទៅហ៊ឺមានរឿងអាចារ្យមួយឡើងមានរឿងក្នុងធម្មបទធម្មអីនន្ទយៈបាសកគាត់ធ្វើសាលា4មុខប្រគេនពុទ្ធជាប្រធានមានប្រសងមានពុទ្ធជាប្រធានគាត់ជ្រូចទឹកហ៎ជ្រូចទឹកហើយអានឹងជារឿងរបស់បុគ្គលនងហ្នឹងហ្នឹងជារឿងរបស់បុគ្គលនឹងម្នាក់បើណាដែលប្រពុតបញ្ញត្តិអានឹងទៅយើងមិនអាចប្រកែកទេតែបើជារឿងរបស់បុគ្គលណាម្នាក់គាត់នឹកឃើញស្អីមួយហើយយើងចេះតែធ្វើតាមនឹងមិនតិថ្មឧទាហរណ៍ថាមុនចូលប្រគុនអាថ្មទៅធ្វើអីធ្វើតាមអាថ្មដែរទៅហាប្រកេនតោងគ្នាហ្នឹងមិនតែនឹងទេឯណាក៏អញ្ចឹងដែរឥឡូវហ្នឹង
វាពាក្យថាទម្លាប់ហ្នឹងកាលណាធ្វើឲ្យសบายចិត្តឧទាហរណ៍ទេអាត្មាគិតថាប្រហែលជាឧទាហរណ៍របស់វាមានតែម្ចាស់ហើយមកហ្នឹងវាមានគ្នាច្រើនអាប្រកេនតគ្នាហ្នឹងណាឧទាហរណ៍ចឹងថាប៉ះប៉ះគ្នាទៅឲ្យបានមគ្គផលស្មើគ្នាដល់ឃើញទម្លាប់មួយចឹងចេះតោងតគ្នាចឹងទៅប៉ិនបើយើងមានគំនិតថាធ្វើអញ្ចឹងវាកើតបុណ្យនោះណាដើរឆ្ងាយពីប្រពុតណាបកស្រាយការបកស្រាយរឿងមេត្តាមេតាំងអីហ្នឹងណាគាត់ណាជាលេះដើម្បីឲ្យរួចខ្លួនទេប៉ិនទៅសួរអ្នកស្រោចស្រោចធ្វើអីឧទាហរណ៍ដុតធូបគេបកស្រាយតាមអាត្មាស្ដាប់លោកអង់គ្លេសមួយមានខ្លះគេដុតធូបហ្នឹងដើម្បីតំណាងអធុកោបអីតំណាងសិលអីចឹងណាឬក៏អំដើម្បីឃើញឲ្យវ័យរបស់យើងហ្នឹងវាអស់ទៅដូចធូបហ្នឹងអញ្ចឹងដូចនៅលង្កាអីផ្កាឈូកគេមិនបកឲ្យចាយចាយដើម្បីឲ្យឃើញទៅវ័យរបស់យើងវានឹងចាយទៅអីចឹងអានេះនៃរបស់អ្នកគេថាអីកាត់ក្បាលតម្រូវមួកមិនកាត់មួកតម្រូវក្បាលទេកាត់ក្បាលតម្រូវមួកគឺធ្វើម៉េចឲ្យវាបានចិន័យខ្លះដើម្បីអប់រំអីចឹងឯងប៉ិនឥឡូវទៅសួរយាយយាយដុតធូបទាំងអស់មានន័យនឹងអត់ក្រៅពីដុតធំសុំសុកគឺសុំនឹងឯងហើយបើសិនជាមនុស្សយល់ថាំងដើម្បីអស់ទៅសូនទៅមែនមិនធ្វើក៏បានរៀនអូកពីណាទៀតក៏ដោយក៏វានៅតែក្នុងហេតុផលដែលយើងគិតឃើញដែរជួនកាលសំណួរអីដែលយើងសួរទៅពាក់ព័ន្ធលោកមិនអាចឆ្លើយថាមិនចេះបានទេឬក៏ជួនកាលបើលោកអ្នកណំធ្វើតែម្ដងលោកមិនអាចនិយាយឲ្យច្បាស់ថាអានឹងវាអត់ផលបានទេពីព្រោះលោកអ្នកណំធ្វើលោកអ្នកអនុញ្ញាតឲ្យធ្វើកាលណាឆ្លើយវាប៉ះលើខ្លួនឯងហ្នឹងហើយមេគារបស់ពុទ្ធសរុបមកខ្លីប្រព្រឹត្តទៅដើម្បីសិលសមាធិបញ្ញាខ្លីងាយឆាប់កាត់ណាណាខ្លះដែលវាចូលក្នុងបញ្ញកិរិយាវត្ថុ10ឥឡូវធូបនឹងរត់រាប់ចូលអាណាឥឡូវទៀនឲ្យធូបអាណាស៊ីមកសួរទី1ឃើញណាសិលមានកន្លែងណាជាតួសិលតួសិលជាចេតនាខាងក្នុងអបច្ចាយនៈគឺការគោរពនៅលើដៃនៅលើកាយវិការវិយាបច្ចៈជួយបម្រើគេជួយការងារគេបតតិទានពាក់ព័ន្ធនឹងយើងធ្វើសេចក្តីល្អហើយឲ្យគេបានសុខឲ្យគេអនុមោទនាត្រេកអរតាមសេចក្តីល្អជាសេចក្តីល្អជាអំពើល្អហើយអំពើល្អនោះដូចប្រកាសតាមកាយវិការចិត្តអត់មាននៅលើរបស់ខាងក្រៅបតតានុមោទនាឃើញគេធ្វើល្អក៏ត្រេកអរតាមគេគឺផ្លូវចិត្តទៀតឃើញទេធម្មទេសនាបញ្យលគេឲ្យដើរត្រូវឲ្យគេយល់ដឹងធម្មសវនៈដាក់ចិត្តទម្លាក់ខ្លួនស្ដាប់យោបល់គេហើយនឹងតម្រង់ទិដ្ឋិឲ្យត្រូវអញ្ចឹងបញ្ញកិរិយាវត្ថុទាំង10អត់មានរើសរបស់ខាងក្រៅណាមួយមករាប់ចូលនៅក្នុងនឹងទេប៉ុន្តែបើសិនបើយើងយករបស់ទាំងហ្នឹងមកប្រົບដើម្បីសេចក្តីជ្រះថ្លាវិញឧទាហរណ៍ដូចផ្កាដូចអីអញ្ចឹងទៅយើងជ្រះថ្លានឹងគុណដឹងថាព្រះអង្គមិនអាចទទួលបរិភោគអីបានទេ
ហើយយើងចាត់ទុកថារបស់នេះជារបស់ប្រសើរល្អសមគួរដល់ការបូជាដោយរំលឹកគុណអញ្ចឹងចិត្តនឹងល្អដែរជាការបញ្ជាក់នូវភក្តីភាពរបស់យើងអត់មានសុំអីណាអត់មានសុំអីបើអត់មានសុំអីនោះគឺជាកុសលមើលតែក្នុងចិត្តដល់តែសុំអីមកវិញមិនមែនកុសលទេឥឡូវមើលអ្នកដុតធូបទាំងឡាយដុតឲ្យឬក៏ដុតសុំមើលច្បាស់ហ្នឹងបើចាត់ជាទៀនក៏ត្រូវតែឲ្យបើចាត់ជាការបូជាក៏ត្រូវតែឲ្យដូចគ្នាឃើញទេបើយើងគិតថាបូជាផ្កាព្រះអង្គគឺត្រូវតែឲ្យដោយសុទ្ធចិត្តអត់មានចង់បានអីពីព្រះអង្គទេអាហ្នឹងបានហៅថាបូជាតែបើសុំសុកមកវិញអានេះជាធ្នូឃើញទេឃើញវិលទេវល់វល់វល់នឹងខ្លួនឯងនេះមានឲ្យព្រះអង្គណាអានេះដូចឲ្យជៀនគេមួយហើយដល់ចង់បានមកវិញធំជាងហ្នឹងឲ្យជៀនគេថាប៉ិននេះដល់ចង់បានវិញទាំងមូលហ្មងហ្នឹងហើយអញ្ចឹងមែនសំខាន់ខ្មែរមិនថាអីទេរឿងផ្លូវទៅត្រូវហ្នឹងខ្មែរដឹងថាមនុស្សតិចណាស់ដែលចូលចិត្តមកគិតតាមអាត្មាហ្នឹងគេចូលចិត្តផ្លូវប្រឡប់ច្រើនគឺកុំអោយវែកញែកអីច្រើនពេកអង្គឯងអញ្ចឹងហើយបែរវានៅតែអញ្ចឹងហ្នឹងពេលអាត្មាគិតស្រេចហើយតាំងពីផ្ដើមមកហ្នឹងគិតថាបើសិនជាដឹងហើយអាត្មាមិននិយាយអាត្មាខាតខ្លួនឯងហ្នឹងខាតហើយនិយាយការពិតហើយមនុស្សសម័យឥឡូវហ្នឹងពិបាកស្ដាប់អាត្មាគង់ថាគិតថាវាមាន YouTube វាមានកសែតវាមានឌីសវាមានស្អីស្អីហ្នឹងគង់តែយូរយូរមានមនុស្សមួយយូរហើយសង្ឃឹមថាមានគង់តែមានលោកក្មេងៗក្រោយក្រោយដែលលោកមិនតន់ជាប់លៀបសការៈគ្រប់សកតចិត្តលោកហ៎លោកមកឲ្យលោកមានធាតល្អហ្នឹងលោកនឹងពង្រីកអាគណិតដែលត្រឹមត្រូវហ្នឹងឲ្យបានច្រើនអញ្ចឹងអាត្មាមិនគិតថាអាត្មាជាអ្នកលើកសាសនាឬក៏ជាអ្នកជួយសាសនាអីទេអាត្មាគ្រាន់តែគិតថាជាក្របពូជមួយបញ្ញាគណិតដើម្បីឲ្យមានកលបុត្រផ្សេងទៀតលោកធ្វើការងារនឹងហើយអញ្ចឹងមិនអាត្មារឿងអីរបស់អាត្មាអាត្មានិយាយឲ្យអស់ពីព្រោះមកស្ដាយក្រោយខំនិយាយណាមិនស្ដាប់ក៏និយាយដែរនិយាយទុកហ្មងដូចថ្ងៃសុកអីវាមានចាំបាច់ពីណាមកបូជាធម៌អាត្មាអាត្មានិយាយខ្លួនឯងហ្នឹងហើយអាត្មានិយាយទុកហ្នឹងហ្នឹងហើយគង់គិតចឹងគិតថាបើបាក់ភ្នត់អស់ហើយកែមិនបានគង់តែមានពូជថ្មីឈាមថ្មីគេអាចមានស្អីដែលលឹះអាត្មាហើយគេមានគុណលឹះគេមានស្អីសំខាន់យកបេះដូងយកមនុស្សនឹងស្មោះត្រង់នឹងចែកម្លែកអាត្មានៅតែយល់ថាចំណេះចេះតាមក្រោយសំខាន់គឺបេះដូងមនុស្សខ្លប់មើលរឿងចិនមួយហើយរឿងហ្នឹងឆ្លុះបញ្ចាំងឲ្យអាត្មាឃើញថាមនុស្សបើសិនជាមនុស្សហ្នឹងមានបេះដូងល្អចំណេះរៀនចេះតាមក្រោយរឿងហ្នឹងចេះមកនិយាយរឿងកុនមួយបញ្ចប់មួយសំណួរទៀតណាអសួរសិនចាំមកនិយាយរឿងហ្នឹងអឺរឿងហ្នឹងដូចថាពួកមន្ត្រីក្បត់ហ្នឹងដដើមរាជ
ដើមរាជហើយមានអាមាត្យដែលស្មោះនឹងស្ដេចហ្នឹងជំនះរាជបុត្រតូចមួយចេញពីវាំងប៉ុន្តែធំឡើងលក្ខប្រវត្តិអត់ឲ្យដឹងខ្លួនថាជាកូនស្ដេចទេឲ្យទៅរៀនដោយគេដាក់ពិន័យដាក់អីធ្វើអីមិនត្រូវវាយដូចតាកូនធម្មតាអញ្ចឹងណាហ្នឹងហើយរៀនរហូតបានរៀនចេះដឹងខ្លះទៅធ្វើសន្តិសុខធ្វើសន្តិសុខហើយគេហៅឈ្មោះតៅហ៊ូស្អុយមកមើលយូរហើយរឿងហ្នឹងតៅហ៊ូស្អុយគេហៅតៅហ៊ូស្អុយហើយដល់ពេលពួកមន្ត្រីដែលស្មោះត្រង់នឹងស្ដេចមុនហ្នឹងរួបរวมគ្នាដើម្បីដណ្ដើមនឹងរាជមកវិញប៉ុន្តែពួកស្ដេចមុនស្លាប់អស់គេចង់បានស្ដេចមកសោយរាជវិញតែវាអត់មានកូនស្ដេចមុនហ្នឹងអញ្ចឹងដឹងថារាជបុត្រតែបាត់ហ្នឹងគេតាមរកដល់ទៅតាមរកមកជួបជាមួយនឹងរាជអាមាត្យមួយដែលថែហ្នឹងដឹងរឿងទៅប៉ុន្តែខ្លាចរើសស្ដេចខុសពិសោតឧទាហរណ៍ថាធ្វើសន្តិសុខនៅកន្លែងហ្នឹងឲ្យមនុស្សខូចនោះទៅវាយធ្វើបាបមនុស្សចាស់អីចឹងទៅវានោះទៅជួយត្រូវគេវាយបាបធ្វើបាបខ្លួនឯងមិនក៏នៅតែទៅជួយគេដែរហ្នឹងហើយជាងការគេធ្វើសោកប៉ាន់គេធ្វើឲ្យចឹងគំរាមអីចឹងធ្វើល្បិចគ្រប់យ៉ាងចាំមើលមនុស្សហ្នឹងពុករលួយឬក៏មានចិត្តស្មោះត្រង់ដល់គេពិសោធន៍គ្រប់រឿងហើយថាមានបេះដូងល្អដល់ចឹងបានគេប្រាប់រឿងហើយគេយាងទៅឲ្យសោយរាជដល់សោយរាជអត់ទៅហ្នឹងថាយើងគ្មានចេះស្អីឲ្យយើងទៅសោយរាជហ្មិចទៅគ្រប់គ្រងមនគរហ្មិចបើមនុស្សមកភូមិយើងមើលឲ្យទៅសុកបានផងបានអាម៉ាត់នឹងនិយាយមួយម៉ាត់ថាចាំរហូតរឿងហ្នឹងចាំតែកន្លែងហ្នឹងស្អីទៀតទៅមុខទៀតថាអត់ចាំហើយប៉ុន្តែពាក្យហ្នឹងវាល្អរាជអាម៉ាត់ហ្នឹងនិយាយថាក្រាបទូលព្រះអង្គម្ចាស់ខ្ញុំម្ចាស់គ្មានខ្ញុំព្រះអង្គគ្មានសមត្ថភាពបង្រៀនមនុស្សឲ្យល្អទេខ្ញុំព្រះអង្គមានសមត្ថភាពបង្រៀនឲ្យមនុស្សមានជំនាញចំណេះនៃការគ្រប់គ្រងរាជទូបង្គំអាចជួយព្រះអង្គបានក៏ប៉ុន្តែអ្វីដែលខ្ញុំព្រះអង្គមិនអាចគឺមិនអាចបង្កើតបេះដូងបរិសុទ្ធដោយព្រះអង្គអញ្ចឹងខ្ញុំព្រះអង្គមិនអាចអញ្ចឹងបានមនុស្សដំបងកំតាន់អាចសួរថាចេះអីច្រើនមើលតែអាសន្តានចិត្តស្អាតហើយបដោះទៅមិនខោហ្នឹងពីព្រោះការចេះដឹងមនុស្សខូចក៏ចេះបានដែរជួនកាលមនុស្សខូចចេះជាមនុស្សអត់ខូចទៀតមិនមនុស្សចេះសើល្អឯណាដូចយើងថាចេះច្បាប់ជន់ច្បាប់ហ៎បើនិយាយពាក្យសាមញ្ញក្នុងធម៌គេថាខ្មោចចេះករណីដូចរឿងធម្មតាគេថាបើខ្មោចលងសូត្រករណីចេះបើខ្មោចចេះករណីដែរសូត្រវាលែងខ្លាចហ្នឹងហើយមែនអត់សង្ឃឹមអញ្ចឹងថានឹងមានកលបុត្រហ្នឹងលោកមានបេះដូងល្អហើយលោកមិនបន្លែបន្លប់បរិស័ទតទៅទៀតអត់ជាប់ងប់ងល់នឹងបរិស័ទជាប់មុខងល់ជាមួយនឹងលៀបជាមួយនឹងស្អីស្អីនោះអញ្ចឹងបានអាត្មាវានិយាយរួមទៅអនុមោទនាបុណ្យខ្លួនណៃដែរដោយសារបរិស័ទក៏គៀបអាត្មាអត់បានលៀបសក្ការៈក៏គៀបអាត្មាអត់បានតែអាត្មាត្រូវនិយាយអីបាននិយាយនឹងមិនខ្វះទេអ្នកអង្វរអាត្មាថាកុំនិយាយអានេះកុំនិយាយនេះគេធ្វើច្រើនហើយគេធ្វើច្រើនហើយតែអាត្មាថាបើមិននិយាយចឹងដូចមិនកើតទេ
វាមិនត្រូវនឹងបំណងអាត្មាដែលអាត្មានៅក្នុងកន្លែងហ្នឹងណាហ្នឹងហើយជាពិសេសនៅពោធិសត្វដំបងហ្នឹងពិសេសញោមឲ្យអាត្មាអរគុណគាត់ណាស់ណាដែលហ៊ានប្រាប់អាត្មាត្រង់ត្រង់អាត្មាអត់ខឹងទេអាត្មាអរគុណគាត់តែគាត់ស្ដាប់ឃើញកន្លែងណារៀងខ្លាំងទៅគាត់មកគាត់ខ្លាចចេះចោះពួកគេធ្វើអញ្ចឹងពេញតែប្រទេសអាត្មាជួនកាលក៏អរគុណគាត់ប៉ុន្តែជាអង្គុយគិតតែបើមិននិយាយគ្មានណានិយាយទេបើមិននិយាយមានណានិយាយទេហើយបើមិននិយាយលោមលោមថាអឺចឹងហើយអឺចឹងហើយមានន័យថាខ្លួនឯងដូចរស់នៅលែងមានប្រយោជន៍ហ្នឹងហើយរស់ជាប្រយោជន៍លែងឃើញឧទាហរណ៍ថាយើងជាប៉ែតយើងត្រូវព្យាបាលមនុស្សអ្នកឈឺឲ្យជាចាំបើគ្នាឈឺអញ្ចឹងតាមតអ្នកជំងឺអ្នកយើងមានឆ្នាំល្វីងមួយដែលត្រូវនឹងជំងឺគាត់ប៉ុន្តែគាត់ខ្លួនឯងក៏អត់ចង់ដែរគាត់ចង់បានតែឆ្នាំផ្អែមសួរថាតើយើងគួរព្យាបាលតាមរបៀបនៃអ្នកជំងឺចង់បានឬក៏តាមជំនាញគ្រូពេទ្យវាផលប៉ះពាល់ណាបើសិនជាយើងតាមតែអ្នកជំងឺចង់តែស្រួលទេមែនទេចង់តែឆ្ងាញ់ចង់តែស្រួលតែបើតាមគ្រូពេទ្យយ៉ាងហោចក៏ណៃទៅហាត់ប្រានណាទៅតមនេះខ្លះហើយត្រូវលេបថ្នាំល្វីងត្រូវវះកាត់អញ្ចឹងទៀតនិយាយទៀតតើអ្នកឃើញរឿងនោះនិយាយទៀតពីព្រោះតែថ្មថាអ្នកបយលធរនឹងអ្នកដឹកនាំទាំងឡាយនឹងពាក្យថាអ្នកដឹកនាំអាត្មាមិនសំដៅទៅលើរដ្ឋាភិបាលទេអាត្មាសំដៅទៅលើអ្នកដឹកនាំនៃពុទ្ធសាសនានេះចាប់ពីឲ្យតែចេះឡើងទេសឡើងអាត្មាហៅថាអ្នកដឹកនាំឯងពួកអ្នកដឹកនាំគេឲ្យគិតមកពីអ្នកដឹកនាំនឹងគ្មានគំនិតកែប្រែខ្លួនឯងក៏មិនចង់កែប្រែក៏មិនចង់កែប្រែអ្នកដទៃមានអង្គឯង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 អញ្ចឹងបើវាទៅទៅបៃទៅត្រួលទៅអញ្ញាអញ្ញៃពេញតែស្រុកណាបើតាំងចិត្តជាគ្រូពេទ្យអាចនឹងព្យាបាលញាតិញោមយើងបានប្រសើរជាងមុនណាស់ហើយដឹងហើយថាគ្រូពេទ្យត្រូវដើរប្រច្រាស់ជាមួយនឹងជំនឿផ្ដេសផ្ដាសឧទាហរណ៍ដូចឥឡូវឧទាហរណ៍ថាពេទ្យមែនតើចុះអ្នកឈឺគេទៅបន់អ្នកតានចេញចេញចេញចេះអ្នកណាយល់ថាអីមិនដឹងទេប៉ុន្តែអ្នកឯងចូលមកដល់ពេទ្យខ្ញុំត្រូវតែមើលតាមវិធីពេទ្យនេះពេទ្យយល់ទេមេគេប្រពុតដូចគ្នាអ្នកឯងឈឺអីមិនដឹងទេប៉ុន្តែបើចង់ឲ្យនិយាយតាមមេគេប្រពុតអត់មានអញ្ចឹងក៏ត្រូវដែរតែខុសគឺខុសហើយអញ្ចឹងដល់ដាច់ខាតអញ្ចឹងណាអាហ្នឹងបានទៅរួចហ្នឹងហើយហើយបើបានតែច្រើនបន្តិចទៅអាមិនសូវពិបាកទេបើតែសារស្មាននិយាយតែឯងទៅវាមិនខ្លាចគេខឹងអីទេបើវាមិនសូវមានឥទ្ធិពលវាអស់កម្លាំងយូរយូរទៅវាហត់ឧទាហរណ៍ញាតិញោមមកអញ្ចឹងគាត់ថាភ្លឺនិយាយស្ដាប់ស្ដាប់ដល់គាត់ទៅវិញទៅជួបលោកធ្វើអញ្ចឹងទៀតដែរអានេះដូចចកអញ្ចឹងណាវែកមួយផ្លេតអញ្ចឹងទៅវិញដែលព្រោះគេនាំអញ្ចឹងវាច្រើនអ្នកជួយបង្ហាញថាផ្លូវនឹងខុសវាតិចជួយបង្ហាញតែឲ្យទៅជឿខាងនោះហ្នឹងហើយច្រើនដូចនៅបរាំងនៅអីអាត្មាថាមិនដឹងជាអ្នកដឹកនាំឬក៏អ្នកផ្លอมឯងចង់និយាយអញ្ចឹងអ្នកផ្លอมមានន័យថាស្អីក៏បានអាហ្នឹងជួលពាក្យអ្នកផ្លอมឯងអ្នកផ្លอมអែបស៊ីចាក់ខ្សែគេឲ្យធ្វើអីធ្វើនឹងដូចរឿងសោយទឹកអីចឹងនេះធ្វើម៉េចគាត់ចេះតែចង់ហាគេយើងអ្នកដឹកនាំគេយើងអ្នកកាន់ចកោតទេម៉េចក៏តាមអ្នកជិះចឹងអត់អាចតាមអ្នកជិះទេហ្នឹងហើយបើយល់ទៅបើមិនចឹងអាត្មាស្រោចដែរបាត់ហើយអាត្មាខ្វះអីអ្នកមកឲ្យស្រោចហ្នឹងថ្ងៃមុនគេយកកាលអាត្មាមកដំបងណាអាត្មាភ្លេចអីមិនដឹងថាអ្នកណាទេ
មកចឹងមកខំបយលធមមកកកដល់ទៅវិញឮនិយាយក្រៅនោះថាអាទៅជួបលោកទៅអត់ដល់ជួបចឹងលោកអត់មានឲ្យអីបន្តិចមិនមកមិនដឹងដល់អ្នកណាភ្លេចបាត់យូរតាំងទៅមកហ្នឹងព្រោះទៅជួបលោកទៅអត់បានជួបព្រោះអីគាត់ធ្លាប់តែគាត់ធ្លាប់ទៅដល់គាត់ត្រូវបានអីបន្តិចត្រូវបានទឹកមុនបន្តិចត្រូវបានខ្សែបន្តិចត្រូវបានស្អីបន្តិចហើយដល់យើងចង់ឲ្យអ្វីដែលយើងចង់ឲ្យពីបេះដូងរបស់យើងគាត់ថាហើយខំនិយាយឡើងមកកុកនឹងទៅណាអត់ទៅពាក្យអាត្មានឹងបាត់រហូតមែនហ្នឹង2ឆ្នាំដែរឃើញមកផងពួកគាត់មកអត់បានអីហ៎ណែខាត់តទេនឹងហ្នឹងហើយអាត្មាអស់សណាយតតែចឹងញោមអស់ហើយនិយាយដើមគេទៀតនេះហ្នឹងហើយប៉ុន្តែនៅតែជឿជាក់ចឹងថាសេចក្តីពិតហ្នឹងគង់តែមានអ្នកយល់ដែរខណ្ឌវាតិចបើយូរយូរមានអ្នកមកសារភាពមួយយូរមានអ្នកសារភាពថាសប្បាយចិត្តទេតាហ្នឹងហើយថាយល់ថាអីចឹងមកមនុស្សយើងថ្មាគិតថាគាត់ចង់បានការពិតដូចតែគ្នានឹងប៉ុន្តែដោយសារគាត់ជួបមនុស្សដែលមិននិយាយរឿងហ្នឹងវាតិចហ្នឹងហើយនិយាយមែនទែនទៅវិធីព្យាបាលពិតប្រាកដវាមិនមែនជាវិធីសុខស្រួលទេដូចយើងទៅពេទ្យអញ្ចឹងហើយពេទ្យទៅចាក់យកលុយយើងដឹងទៅដល់បញ្ញាប់ចាក់ថ្នាំបាត់ឈឺអូយើងសប្បាយចិត្តណាស់អាត្មានៅពេទ្យស្រុកខ្មែរយើងអាត្មាមិនបន្ទោសតែពេទ្យទេជួនកាលអ្នកជំងឺនោះក៏ជាបញ្ហាដែរអាត្មាស្គាល់គ្រូពេទ្យខ្លះគាត់ថាកណាមិនមែនមិនយល់វិសិលធម៌គ្រូពេទ្យទេប៉ុន្តែគាត់ក្រៅអ្នកជំងឺស្រុកខ្មែរយើងមិនមែនតែឈឺកាយឈឺចិត្តទៀតនេះអាត្មាមិនកាន់ជើងពេទ្យទេពេទ្យខ្លះក៏គាត់រៀងយ៉ាប់ដែរប៉ុន្តែពេទ្យខ្លះក៏គាត់ល្អដែរយើងនិយាយយុត្តិធម៌គាត់ថាបើទៅពេទ្យបើមិនប្រញាប់ពិនិត្យគាត់មិនប្រញាប់ដាក់សេរ៉ូមទេគាត់ថាយើងអត់យកចិត្តទុកដាក់ទេតែយើងធៀបពិតយកអត់ចង់ធ្វើអញ្ចឹងទេចាំពិនិត្យចាំអីឲ្យវាច្បាស់សិនទៅជាងការត្រូវយកទឹកនោមសិនត្រូវស្អីស្អីសិនអញ្ចឹងណាត្រូវយកឈាមសិនទៅយកពិនិត្យសិនបាទអាតាមវិធីពេទ្យវាទល់តែអញ្ចឹងយើងនៅនេះមិនអញ្ចឹងមានណាទៅដល់ដាក់សេរ៉ូមភ្លាមគ្មានទេគាត់តែមិនមែនគាត់មិនចេះទេក៏ប៉ុន្តែបើគាត់ធ្វើអញ្ចឹងគឺប្រកាសរិះ post Facebook ថាឯងឲ្យយកចិត្តទុកដាក់ទៀតដែរហើយវាទល់ទៅដល់អូពនិតចេះវៃឆ្នាំព្រឹបព្រឹបអញ្ចឹងទៅដាក់សេរ៉ូមទៅអូបែកយកចិត្តទុកដាក់អានោះខុសវិជ្ជាជីវៈបាត់ហើយអត់តន់នឹងពនិតស្អីហ្នឹងហើយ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 ធ្វើតាមក្បួនពេទ្យនោះស្រុកខ្មែរផ្កាប់ឆ្នាំមានណាទៅទេអញ្ចឹងបានថាកត្តារបស់អ្នកជំងឺខ្លះនេះនិយាយពីពេទ្យឯកជនណាតែបើពេទ្យរដ្ឋក៏ត្រូវតែធ្វើតាមលំដាប់លំដោយដល់ហើយពេទ្យរដ្ឋខ្លះក៏ធ្វើតាមលំដាប់លំដោយអញ្ចឹងប្រជាជនខឹងទៀតឃើញទេទៅពេទ្យរដ្ឋវាអត់យកចិត្តទុកដាក់ទេទៅពេទ្យឯកជនគេវាយឆ្នាំពឹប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 
នឹងហើយអើវាមានពេទ្យល្អមានពេទ្យអាក្រក់វាមានល្អនឹងទាំងអស់អាក្រក់ទាំងអស់យើងទៅឲ្យយុត្តិធម៌គាត់ផងចឹងមានតែអាត្មាធ្លាប់ជួបគ្រូពេទ្យគាត់ថាសិលធម៌ពេទ្យរៀនចេះដូចតែគ្នាទេមានណាថាមិនចេះប៉ុន្តែសំខាន់ខ្មែរយើងវាធ្លាប់អីវាពិបាកដល់គាត់អញ្ចឹងដូចតែរឿងធម៌អញ្ចឹងអង្គឆ្លាស់ទៅថាមិនមែនដឹងណាប៉ុន្តែគេចង់បានអញ្ចឹងយកចឹងទៀតទៅទៅទាំងអស់ទៅហ្នឹងហើយប៉ុន្តែគ្រាន់ថាមនុស្សយើងវាទល់តែមានគំនិតអស្ចារ្យទៅផលិតរឿងអស្ចារ្យមានគោគំនិតខ្លួនឯងបើសិនជាយើងដើរតាមតែគេមានន័យថាយើងគ្រាន់តែជាមនុស្សកើតមកបង្ក្រប់ចំនួនស្ថិតិក្នុងលោកនេះតែប៉ុណ្ណោះយើងមិនអាចយកប្រយោជន៍ស្អីមកផ្ដល់ឲ្យគេបានឡើយឧទាហរណ៍ថាឥឡូវឃើញគេខុសទាំងអស់គ្នាអញ្ចឹងហ្នឹងគេថាអញ្ចឹងទៅធ្វើម៉េចបានសុខធ្វើទៅមានន័យថាក្នុងលោកហ្នឹងមានយើងក៏បានអត់យើងក៏បានយល់ទេឧទាហរណ៍ថាឥឡូវមនុស្សកំពុងវែងផ្លូវទាំងអស់គ្នាដល់ព្រៃហ្នឹងហើយយើងដឹងដែរហ្នឹងដូចមិនមែនផ្លូវទេប៉ុន្តែយើងអត់មកទេទុកឲ្យគេទៅទៅអញ្ចឹងការដឹងរបស់យើងនេះដឹងប្រហិនខួរក្បាលទេដឹងក៏បានដឹងក៏បានមកដឹងឲ្យវែងទៅមួយតែគ្នាតែបើយើងដឹងតែឯងទីមួយយើងអត់ទៅតាមគេអាហ្នឹងវាមានប្រយោជន៍ខ្លះយើងធ្វើខ្លួនឯងឲ្យត្រូវតែបើយើងដឹងហើយយើងទៅតាមគេដែរនោះណាអាហ្នឹងដឹងរបស់អ្នកហ្នឹងដឹងប្រហិនខួរក្បាលអត់ប្រយោជន៍ឧទាហរណ៍ថាឥឡូវយើងដឹងធัวដឹងអីប៉ុន្តែថាយើងទៅនិយាយមួយគេអត់កើតតែខ្លួនយើងយើងមិនឲ្យធ្លាក់ទៅក្នុងអាហ្នឹងទេអាហ្នឹងមានប្រយោជន៍មានប្រយោជន៍សម្រាប់ខ្លួនឯងតែបើយើងដឹងហើយដឹងដែរតើតែគេទៅអញ្ចឹងអស់បើខ្ញុំមិនទៅមិនកើតអានឹងដឹងទៅអីនឹងឧទាហរណ៍ថាខ្ញុំដឹងតើអានឹងចាកាមីនបើគេដើរទៅទៅទាំងអស់ខ្ញុំទៅមិនគេហើយដល់ខ្ទូសវាមិនខ្ញុំងប់ទាំងអស់គ្នាអេនឹងបើថាវាគ្មានកល្យាណមិត្តគ្មានមនុស្សនិយាយគ្នាត្រូវទេព្រះអង្គថាត្រាច់ទៅដូចកុយរោមាសមានន័យថាมันអាចរឿងវងនឹងទាញយើងឲ្យធ្លាក់ជ្រោះទេគឺត្រូវតែទៅទៀតឧទាហរណ៍អញ្ចឹងព្រោះថាអានឹងមីនហើយកន្លែងមីនទៅហើយណ៎ឯងខ្ញុំប្រាប់មិនទៅខ្ញុំដើរផ្លូវផ្សេងហ៎ធ្វើម៉េចប៉ុន្តែដែលថាដឹងដែរតែហាមគេមិនស្ដាប់ទៅតាមគេហ្នឹងអាម៉េចមកពីខ្លួនឯងក៏វាអត់ច្បាស់ដែរវាអត់ច្បាស់ដែរទុនជ្រេតាមគេហ្នឹងដូចពពុតណាបើពពុតធ្វើតាមគេពពុតអត់មានគេឈ្មោះដល់ថ្ងៃហ្នឹងទេព្រោះពពុតដឹកនាំខុសគេរាល់ការដឹកនាំឲ្យគោរពព្រះទាំងអស់គេឲ្យទៅជឿព្រះលើមេឃពពុតអត់មានដឹកនាំអញ្ចឹងទេគឺឲ្យជឿជាក់លើខ្លួនឯងមេគាព្រះអង្គខុសគេបើព្រះអង្គមិនខ្លាំងទេបាត់យូរណាស់មែនទេហ្នឹងហើយហើយមនុស្សនាំឲ្យជឿនិងនាំឲ្យយល់ខុសគ្នានាំឲ្យជឿងាយតាធ្វើចេះទៅបានសុកចេះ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 តែបើអង្គុយបយល់ងាយទេងាយទេណាចូលចិត្តទៀតហ្នឹងអូនាំឲ្យធ្វើចេះទៅបានបនច្រើនអានេះឡើងឋានសួគ៌ប៉ុន្មានជាន់ប៉ុន្មានជាន់ទៅរាប់ម៉ឺនដុល្លារ
ហ្នឹងហើយប៉ុនសរុបមកនៅលើឧបនិស្ស័យនៅតែនិយាយចឹងអ្នកណាស្ដាប់បានបានស្ដាប់បានទុកពពុតក្រោយទៅហ្នឹងហើយទៅទៅយូរយើងបញ្ញាបាត់មិនបញ្ញាក៏គួរតែបញ្ចប់ដែរប៉ុនអត់អីមកថតខ្លួនឯងក៏បានហើយកាត់ទៅត្រូវកាត់ឲ្យត្រូវទៅโอเคนั่งนั่งអត់មានហ្នឹងអូអញ្ចឹងយើងបញ្ចប់ប៉ុណ្ណឹងណា sorry តែនិយាយដើមខ្លះហ្នឹងចុចបាត់ហ្នឹង